អង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងព្រះអរណំថាមនីលអរណំនេះត្រូវប្រាប់បរិស័ទសម្ដែងដល់បរិស័ទឲ្យព្រះអង្គសម្ដែងជាមួយព្រះសារីបុត្រថាកុំឲ្យសង្ស័យនៅក្នុងពាក្យទូមានព្រៀនបដៅរបស់ទថាគតកុំឲ្យមានសេចក្តីសង្ស័យនៅក្នុងធម្មវិន័យរបស់ព្រះអង្គណាជាធម៌ដែលព្រះអង្គសម្ដែងឲ្យប្រកាសទុកឲ្យដោយប្រពៃហ្នឹងជាធម៌ស្រោចស្រង់សត្វពិតប្រកបកុំឲ្យសង្ស័យនឹងដូច្នេះដល់ពេលយើងបានទទួលនេះព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងទុកឲ្យប្រកាសទុកឲ្យដោយប្រពៃពិតហ្នឹងណាយើងទទួលមកយើងអត់សង្ស័យទេជាព្រហ្មចរិយធម៌ថ្លាគួរក្រេបផឹកដែលព្រះសាស្តានៅចំពោះមុខណាតកថាហ្នឹងក៏បានបញ្ចូលឲ្យដូចជាយើងទទួលទានថ្នាំនៅមុខវេជ្ជបណ្ឌិតមុខគ្រូពេទ្យចឹងអត់ខ្លាចទេណាអូរេអសុងមិនមានគ្រូពេទ្យហ្នឹងជួយអញ្ចឹងព្រហ្មចរិយធម៌របស់ព្រះអង្គក៏ដូចគ្នាគឺព្រះសាស្តាតាំងនៅចំពោះមុខនេះជាព្រហ្មចរិយថ្លាគួរក្រេបផឹកណាហើយអ្នកសំដែងហ្នឹងក៏ថ្លាអ្នកទទួលធម្មទេសនាថ្លាណាថ្លាដោយសេចក្តីជ្រះថ្លាថ្លាដោយសទ្ធានេះឯងទេអ្នកទទួលធម្មទេសនាហ្នឹងថ្លាមានចិត្តជ្រះថ្លាទទួលធម្មទេសនាជាអ្នកសំដែងធัวក៏ជាអ្នកយល់បាលីនៃពុទ្ធវចនៈយល់អត្ថកថាអ្នកសំដែងទេណាទាំងអ្នកស្ដាប់ធัวក៏ជាអ្នកយល់បាលីនៃពុទ្ធវចនៈយល់អត្ថកថាអ្នកសំដែងនិងអ្នកស្ដាប់ជាអ្នកយល់នៅបាលីនៃពុទ្ធវចនៈយល់នៅអត្ថកថាដូច្នេះធម្មទេសនានេះគឺរមែងប្រព្រឹត្តទៅស្រួលនឹងអ្នកសំដែងធัวហ្នឹងក៏យល់បាលីមានន័យយល់ផ្ទៃជាអ្នករបស់ព្រះដំណៀនពុភិយល់អត្ថកថាគឺសេចក្តីអត្ថបាយអ្នកស្ដាប់ក៏យល់ណាព្រះពុទ្ធដីកាយល់អត្ថកថាដូច្នេះធម្មទេសនានេះគឺរមែងប្រព្រឹត្តទៅស្រួលមានពាក្យស្រួលហ្នឹងហើយបើយើងអត់នាំព្រះពុទ្ធដីកានាំព្រះអត្ថកថាមកទេយើងពោលទៅលើកអត្ថកថាយកមកពោលអត់បានពីព្រោះតាមធម្មតាអត្ថកថាពោលអត្ថបាយពន្យល់នៃព្រះពុទ្ធដីការបស់ព្រះដល់ពេលដ៏មានពុភាដល់តែពេលយើងអត់បាននាំចេញចេញរបស់ព្រះដ៏មានពុភាមកអត្ថកថាបានពន្យល់ថាមិនអាចនាំអត្ថកថាចេញមកពោលបានពីព្រោះអត់មានខាងដើមមកអញ្ចឹងសេចក្តីអត្ថបាយអត់មានឯអត្ថការបើកអត្ថរបស់ព្រះអត្ថកថានឹងនាំអត្ថកថាចេញមកពោលអត់បានពីព្រោះយើងអត់បាននាំចេញចេញមកអញ្ចឹងវាត្រូវនាំមកទាំងចេញចេញនាំមកទាំងអត្ថបានវាមានសេចក្តីផ្ទៀងផ្ទាត់ទាំងចេញចេញហើយទាំងអត្ថទៀងផ្ទាត់ចេញចេញដោយចេញចេញអត្ថដោយអត្ថនឹងឯងទៀតដូច្នោះហើយអ្នកសំដែងជាអ្នកយល់បាលីនៃពុទ្ធវចនៈនិងអត្ថកថាអ្នកស្ដាប់ក៏ជាអ្នកយល់បាលីនៃពុទ្ធវចនៈនិងអត្ថកថាទាំងអ្នកសំដែងទាំងអ្នកស្ដាប់ក៏ជាអ្នកយល់នៅបាលីនៃពុទ្ធវចនៈនិងអត្ថកថាទៅធម្មទេសនានោះប្រព្រឹត្តទៅស្រួលនេះព្រះអង្គសំដែងនៅក្នុងអង្គុត្តរនិកាយតិកនិបាតនៅក្នុងដូចជាវាទីសោតអីដែរក្នុងកសោតហ្នឹងដូចបៃតកថាលេខ26ទៀតគឺថាអញ្ចឹងនៅក្នុងសិក្ខាតទៅនេះក៏គោរពអញ្ជើញលោកគ្រូពេទ្យលីហួនបានចូលរួមណាហើយ
នឹងបានបន្តទៅទៀតក៏មានណាបាសិកាហិនបាសិកាចម្រើនបានចូលរួមនឹងពុទ្ធបរិស័ទយើងអាចលើកធម៌សន្ទនាក៏បានក្រុមអធិបតីព្រះអង្គគ្រូនឹងហិននឹងបានព្រះអង្គគ្រូសរុបនៅក្នុងព្រះធម៌ទាំងអស់នេះយើងបានជាទីរីករាយទៅណាសូមគោរពជើញលោកគ្រូទៅណាសូមអនុមោទនីព្រះសម្មាសម្ពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងស្មារតីជីវិតស្បស្បកាលសូមអ្នកមស្សការព្រះអង្គគ្រូចារតិការវត្តនិងព្រះអង្គគ្រូសូត្រឆ្វេងស្ដាំប្រកាំងលោកម្ចាស់គ្រប់ព្រះអង្គទៀតណាហើយក៏សូមធ្វើការគោរពដល់អនុគណៈកម្មការទៀតអាចារ្យវត្តព្រមទាំងពុទ្ធបរិស័ទទាំងអស់ទៀតណានិងសូមឱកាសពីសំណាក់លោកម្ចាស់ព្រមទាំងលោកគ្រូនិងពុទ្ធបរិស័ទដើម្បីបានឱកាសសាកសួរនៅសំណួរទៀតណាដែលមានសាកសួរសំណួរចំពោះលោកគ្រូក្រៅអធិបតីទៀតរបស់ព្រះអង្គគ្រូទៀតខ្ញុំគណៈខ្ញុំបានស្ដាប់មកមិញនេះគឺថាការប្រកាសធម៌វិន័យទៀតណាធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺវាជាជីវធម៌ឬជារបស់ថ្លាស្អាតគួរក្រេបផឹកទេណាដូច្នោះហើយក៏នឹករលឹកថាក្រេបផឹកគឺតើតែអ្នកដែលប្រកាសសម្ដែងនោះនាំបត់នឹងជញ្ជនៈទេណាមួយលើដោយអត្ថកថាទេជញ្ជនៈនឹងអាចជញ្ជនៈនោះក៏ជាបាលីនៃព្រះពុទ្ធវចនៈអត្ថកថាក៏ជាអត្ថកថាដែលអធិប្បាយចុះបើសិនជាអ្នកស្ដាប់នឹងទៅស្ដាប់ទៅហើយអ្នកសំដែងក៏នាំយកបាលីនៃព្រះពុទ្ធវចនៈមកហើយអធិប្បាយដោយខ្លួនឯងទៀតអធិប្បាយដោយខ្លួនឯងនេះយើងមើលទៅដូចនៅក្នុងមហាតណ្ហាសង្កយៈសូត្រទៀតណាដោយសាតេវិខោអីចឹងចុះបើបកគោលនឹងទៅស្ដាប់ណាទៅស្ដាប់របៀបអ្នកសំដែងដោយសាតេវិខោទៀតណាតែលោកមានទឹកថៃអក្រក់លិមួកដោយច្រើនលោកបានស្ដាប់អំពីជាដកទៀតមានពេសន្តរជាដកមហោសពវិទុរៈបណ្ឌិតអីជាដើមទៀតណាហើយលោកយល់ថាទៀតលោកកើតទិដ្ឋិបុជាសាស្តៈទិដ្ឋិទៀតណាលោកយល់ថារូបវេទនាសញ្ញាសង្ខារទាំងនេះរមែងរលត់ក្នុងទីនេះឯងតែវិញ្ញាណរមែងស្ទុះទៅអន្ទោលទៅអំពីលោកនេះទៅកាន់លោកដតីឬអំពីលោកដតីមកកាន់លោកនេះដូច្នោះទើបកើតសាស្តាទិដ្ឋិព្រោះហេតុនោះទើបលោកពោលថាវិញ្ញាណនោះអាកាយរមែងស្ទុះទៅអន្ទុលទៅមិនមែនដតីឡើយតែព្រះមានពុទ្ធិទ្រង់ត្រាស់ថាកាលបច្ច័យមានទើបការកើតឡើងនៃវិញ្ញាណមានវាចាបច្ច័យការកើតឡើងនៃវិញ្ញាណមិនមានដូច្នោះព្រោះដូច្នោះពិខុនេះឈ្មោះថារមែងពោលពាក្យដែលប្រពុតមិនបានត្រាស់រមែងឲ្យការប្រហារនៅចារបស់ព្រះចិនស្រីរមែងជំទាស់នៅវេសារជ្ជញ្ញានរមែងពោលនឹងជន់ដែលប្រាថ្នាដើម្បីនឹងសង្ខាប់ឲ្យយល់ខុសទាំងរារាំងផ្លូវដែលនាំទៅកាន់ភាពជាព្រះអរិយៈជាអ្នកបដិបត្តិដើម្បីវត្ថុមិនមែនប្រយោជន៍ដើម្បីភាពជាទុកដល់មហាជនជាមហាចោរក
ការកើតឡើងក្នុងរាជសម្បត្តិរបស់ព្រះរាជារមែងកើតឡើងដើម្បីវត្ថុមិនមែនប្រយោជន៍ដើម្បីសេចក្តីទុកដល់មហាជនយ៉ាងណាបណ្ឌិតក៏បីជ្រាបថាចៅក្នុងសាសនារបស់ប្រជាជនស្រីកើតឡើងហើយដើម្បីវត្ថុមិនមែនជាប្រយោជន៍ដើម្បីសេចក្តីទុកដល់មហាជនក៏យ៉ាងនោះទៀតដូច្នោះនៅក្នុងមហាតនហាសង្គយៈសូត្រនេះមានសម្ដែងនៅក្នុងបេដកថាកថាលេខ15ទំព័រ243ទៀតខ្ញុំកណាំខ្ញុំបានលើកយកតែគ្នាទី80ដល់84អញ្ចឹងទៀតណាព្រោះសូត្រហ្នឹងវែងដូច្នោះហើយចុះបើសិនជាពុទ្ធបរិស័ទទៅស្ដាប់ចំពិខុដោយសារតែពិខុអញ្ចឹងអីមិនវល់វឹកធំទេណានៅត្រង់នេះមានសម័យព្រះអង្គអញ្ចឹងទេអញ្ចឹងត្រង់ហ្នឹងយើងត្រូវដោះស្រាយគ្នាយ៉ាងម៉េចទេណានៅត្រង់នេះទេណាហើយខ្ញុំកណាខ្ញុំបានធ្លាប់បានឃើញក្នុងអថកថាដតីលោកពលវិរុទ្ធទេតែក្នុងនៃអភិធម្មទេសូមថាមោក្ខបុរសដែលកើតក្នុងសាសនាតថាគតនេះប្រៀបបានដូចជ្រេះដែលកើតតាំងពីដែកហើយទម្លាយដែកទៅចោលដោយសារតែពីកងទេណាលោកបានស្ដាប់ទៀតណាប់ជាដាក់ស្ដាប់អីមកចឹងទៅលោកយល់តាមចិត្តលោកថាវិញ្ញាណស្ទុះទៅទៅទៅទេណាអីព្រោះថាខ្ញុំបានស្ដាប់មកទូទៅណាអំពីព្រះរមៀនពុទ្ធិយ៉ាងនេះថាវិញ្ញាណរមែងស្ទុះទៅអន្ទោលទៅទៀតយកបើសិនជាបរិស័ទទៅស្ដាប់ចំអញ្ចឹងវិញយ៉ាងម៉េចទៀតណាអញ្ចឹងត្រង់នេះក៏សូមការអនុគ្រោះពីសំណាក់លោកគ្រូនិងក្រោមអធិបតីព្រះអង្គគ្រូទៀតដើម្បីបានជួយផ្ដល់ឱវាទដល់ពួកយើងខ្ញុំដែលជាបរិស័ទបានសិក្សាតិចចេះតិចក្រៃលោបានទៅស្ដាប់អញ្ចឹងទៅមិនវល់វឹកធំទេណាលេខស្រាប់ថាអ្នកពោលនោះគឺទំលាយចក្រប្រជិនស្រីទៀតប្រហារនៅវេសារាជញៀនហើយគឺថារៀបរៀងនៅអរិយមគ្គអ្នកស្ដាប់ទៀតវាធ្ងន់ទាំងសងខាងទៀតណាអ្នកពោលនោះជាមហាចោលទៅអ្នកស្ដាប់ណាអត់កើតប្រយោជន៍គឺអត់បាននៅអរិយមគ្គទេព្រោះពាក្យដែលពិខុនោះយល់មិនមែនដូចប្រពុតដីកាទេប្រពុតដីកាអ្នកដែលស្ដាប់ប្រពុតដីកាមួយលើដល់អធិកថារមែងនាំមកនៅអរិយមគ្គតែការយល់ទៀតណាហើយយើងសង្កេតឃើញឋានៈនេះម៉ោងនេះបច្ចុប្បន្ននេះគឺយើងឃើញតែដោយច្រើននឹងលើកតាមការយល់របស់ខ្លួនអញ្ចឹងចូលទៅរបៀបដោយសារតែភិក្ខុហ្នឹងមិនពោលមកហើយឬក៏យ៉ាងណាដែលលោកគ្រូបានសុំគ្រប់ជ័យលោកគ្រូដើម្បីបានជួយផ្ដល់អាវាឬក៏គំនិតដើម្បីសេចក្តីចម្រើនដល់ពួកយើងខ្ញុំតែជាអ្នកសិក្សាតិចទេណាសូមគ្រប់ជ័យលោកគ្រូទេអឺអីពតមនុលោកគ្រូពេទ្យលីហនទៅបានរតនីមកដោយបំណងល្អចង់ឲ្យពុទ្ធបរិស័ទក្នុងបច្ចុប្បន្នសម័យជាងនេះបាននៅប្រយោជន៍តែកើតពីការស្ដាប់នៅព្រះធម៌ដូចជាសាតិភិក្ខុឯវត្តបតមាននៅទិដ្ឋិកើតឡើងយល់ថាវិញ្ញាណស្ទុះទៅអន្ទោលទៅកើតទៀតហើយតាមធ្លាប់សិក្សាក្នុងព្រះសូត្រនឹងមកដូចជាព្រះសារីបុត្រខ្វាត់ដែរខ្វាត់ភិក្ខុទាំងឡាយខ្វាត់
ប៉ុន្តែនៅតែប្រកាន់ទាំងដែលទៅជួបព្រះសាស្តាហើយនឹងព្រះអង្គទ្រង់ត្រាស់ពន្យល់សັບគ្រប់ក៏កែសាតិភិក្ខុនឹងអត់បានដូច្នេះតែព្រះអង្គគង់នៅក៏កែអត់បានព្រោះឧបនិស្ស័យនៃការយល់ខុសនឹងមានកម្លាំងណាស់រហូតដល់ព្រះអង្គទ្រង់លើកនៅសាតិភិក្ខុនឹងຕົកព្រះអង្គសម្ដែងពធចំពោះភិក្ខុទាំងឡាយក្នុងទីនោះតែទ្រង់ជ្រាបថាមិនអាចជួយប្រោសជួយស្រោចស្រង់បានហ្នឹងហើយហើយសាតិភិក្ខុហ្នឹងអះអាងថាបានស្ដាប់បានទទួលចំពោះពុទ្ធៈនៃព្រះមានពុទ្ធៈទៅទីហ្នឹងអាដូចសេចក្តីដែលលោកគ្រូពេទ្យលីហនរតនីមកអញ្ចឹងពីព្រមសាតិភិក្ខុហ្នឹងដោយច្រើនគឺមានការស្ដាប់ព្រះសូនទាំងក្នុងព្រះសូនព្រះអង្គសម្ដែងជាវោហារទេសនាដោយច្រើនព្រះអង្គសម្ដែងព្រះជាដកផ្សេងផ្សេងដូច្នេះដើម្បីអាចស្ដាប់យល់នៅសច្ចរឿងនឹងបានតើតែសម្ដែងដោយសម្មតិសច្ចៈដោយវោហារទេសនាប៉ុន្តែអ្នកស្ដាប់ក៏ຕົកក្នុងចិត្តដោយល្អប្រមែងសម្រាប់ប្រយោជន៍នឹងអញ្ចឹងប៉ុន្តែរឿងនេះគឺជារឿងតិដ្ឋិរបស់សាតិភិក្ខុដោយផ្ទាល់អញ្ចឹងបានត្រូវអាស្រ័យកល្យាណមិត្តទទួលសិក្សាព្រះធម៌សន្តានាព្រះធម៌ឲ្យបានច្រើននឹងដើម្បីផ្ទៀងផ្ទាត់នៅអត្តនៅសេចក្តីនៃធម៌ហ្នឹងតើខ្លួនយល់បានត្រឹមត្រូវត្រង់ដែរឬអត់ហើយសេចក្តីនេះតាមដែលអាត្មាគិតមើលទៅក្នុងបច្ចុប្បន្ននេះប្រសិនបើយើងមានបំណងដើម្បីនឹងយល់ដឹងពិតមិនបញ្ហាអីមិនទេពីព្រោះយើងដាក់ចិត្តថាយើងចង់ចេះដឹងសាបគប់កល្យាណមិត្តលោកគ្រូអាចារ្យទៅក៏ទាញយកបសោទាញយកព្រះថាកថាមកសន្តានាប្រកាសថាយើងអាចទទួលយកបានអានឹងប្រសិនបើយើងចង់ចេះដឹងឲ្យបានត្រឹមត្រូវប៉ុន្តែបើដូចជាសាតិភិក្ខុគឺមិនចង់ចេះមិនចង់ដឹងឲ្យត្រឹមត្រូវគឺគិតទៅពីប្រកាន់យកតែម្ដងអាហ្នឹងគឺមិនអាចបានយល់ត្រឹមត្រូវនោះទេអាហ្នឹងជាគ្រូប៉ុណ្ណឹងណាគេគ្រូជាបន្តណាសូមអនុមោទនីគណៈសាធុទាំងសូមត្រេកអររីករាយជ្រះថ្លានៅក្នុងបញ្ហាព្រះធម៌ក៏ដូចជាប្រងគ្រូបានចូលរួមទៀតនៅក្នុងរឿងនេះរឿងសំណួរដែលលោកគ្រូពេទ្យបានលើកមកមិញនេះណាជាសេចក្តីកង្វល់របស់ព្រះខេណាស្របទាំងឡាយណាមានព្រះមហាកស្សបៈជាដើមណាលោកខលខ្វាយគិតរឿងហ្នឹងណាបព្រះរហន្តទាំងឡាយនឹងរហូតដល់ត្រូវរៀបចំឲ្យមានសង្ឃាយនីរើសព្រះខេណាស្របហ្នឹងណាសត្វតែបដិសម្ពទា4វិមោក8អភិញ្ញា6សត្វតែជាឧបណាសត្វតែជាឧបតោភេកៈវិមុតទៀត
រួចផុតដោយចំណែកទាំងពីរមានន័យថាទាំងមានទាំងសមាបត្តិទាំងវិបស្សនាចាស់គ្រូណាបានរើសយកឲ្យជាប្រក្រតីណាស្របក្រោយមកព្រះសាសនានឹងក៏មានការចម្រងចម្រាស់ដោយវាតែនឹងក៏ត្រូវមានសង្ឃាយនីលើកទី2ទៀតដូចមក100ឆ្នាំហ្នឹងចាណាក្រោយមកជាង200ឆ្នាំមកទៀតសង្ឃាយនីលើកទី3មកមានទី4ទី5ទៀតដូច្នេះរឿងសាសនាពាក្យទូនមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនេះព្រះថេរៈទាំងឡាយព្រះខេណាស្របទាំងឡាយលោកគិតរឿងហ្នឹងណាលោកខ្វល់ខ្វាយរឿងហ្នឹងណាបើតែខ្វល់ខ្វាយហ្នឹងមិនមែនដូចយើងខ្វល់ខ្វាយបបធុជនណាចាព្រោះព្រះខេណាស្របលោកមិនមានទុកទេតែលោកគិតនៅក្នុងរឿងហ្នឹងនឹងរហូតដល់មានការរចនាជាអសមកសម័យតតមកអញ្ចឹងនឹងដូច្នេះគឺលោកបានត្រេះរិះពិចារណារឿងនឹងដើម្បីយ៉ាងនៅធម្មវិន័យរបស់ព្រះតថាគតនឹងឲ្យតាំងនៅនឹងអីអ្នកដែលរៀបចំនឹងគឺសតតែជាព្រះខេណាស្របណាមិនមែនយកការយល់ដឹងសំបីត្រឹមសេខៈបុគ្គលអត់យកទៀតដល់តែព្រះខេណាស្របណាដែលត្រូវរៀបចំនៅក្នុងមហាសង្ឃាយនីលើកទី1ដែលបានរចនាចេញមកជាមហាអដ្ឋកថាលើកទី1មានទាំងប្រពុតតរិកានឹងទៀតនឹងហើយដែលព្រះមហាកស្សបៈនឹងលោកគិតក្នុងរឿងនឹងច្រើនណាស់ធ្វើដំណើរមកនឹករលឹកទៅដល់ព្រះសាសនាដែលបដូរនៅមហាបង្សកលជ័យវរនឹងអត្ថកថាបានបញ្ជាក់ថាដែលព្រះដ៏មានពុទ្ធិធ្វើនៅនិមិត្តដ៏ឡារឹកយ៉ាងនេះដើម្បីប្រកាសប្រាប់ណាភិក្ខុទាំងឡាយជាសាវករបស់ព្រះអង្គនៅក្នុងសាសនាមណ្ឌលទាំងមូលហ្នឹងណាឲ្យដឹងថាអត់ពីព្រះអង្គទៅគឺព្រះមហាកស្សបៈនេះគឺຕົកស្មើដោយព្រះសាសនាហើយព្រះមហាកស្សបៈហ្នឹងលោកកើតខាងភិរិយនេះព្រះសាស្តាដាក់ភារៈឲ្យនឹងធ្ងន់ណាព្រោះដូរនៅមហាបង្សកលជ័យវរទៀតក្នុងដំណើរផ្លូវមួយព្រះមហាកស្សបៈទៅគាល់នៅគាល់បំរើព្រះអង្គទៅព្រះអង្គស្ទាបថាមនីលកស្សបៈជ័យវររបស់អ្នកនឹងសាច់ម៉ត់ទន់ណាណាអញ្ចឹងទៅព្រះមហាកស្សបៈនឹងជ្រាបបតីរបស់ព្រះអង្គនឹងដឹងអញ្ចឹងទៅក៏ថ្វាយនៅជ័យវររបស់ខ្លួននឹងហើយព្រះដ៏មានពុទ្ធិឲ្យព្រះអង្គក៏ថាមហាបង្សកលជ័យវររបស់តថាគតនឹងអ្នកប្រើប្រាស់បានទេអញ្ចឹងណាហើយនឹងព្រះអង្គបង្សកលមកពីគំនោសម្រាប់មកពីអីអីទេណាអញ្ចឹងទៅព្រះមហាកស្សបៈក៏ទទួលមកលោករលឹកដល់រឿងហ្នឹងដែលថានៅពេលដែលព្រះអង្គបរិនិព្វានទៅគឺថាធម៌វិន័យហ្នឹងគឺត្រូវព្រះមហាថេរនេះឯងដែលជាអ្នករៀបចំដើម្បីចងក្រងមកហ្នឹងហើយនៅក្នុងមហាសង្ឃាយនីលើកទី1ហ្នឹងពុទ្ធបរិស័ទអាចទៅមើលទៅនៅក្នុងវិន័យ3ដកហ្នឹងមើលទៅជ្រះថ្លាណាប្របាទជាសតោអ្នករៀបចំកិច្ចការងារហ្នឹងនៅឯនគររាជគ្រឹះនៅសត្តបណ្ណកុហាឡើងនៅភ្នំវេភិរិយទេណា
ខ្ញុំប្រកាសណាបានទៅដល់ទីនោះ2ដងទៀតឡើងភ្នំហើយធ្វើដំណើរទៅប្រហែលជាលើខ្នងភ្នំហ្នឹងដូចចូលចង់2គីឡូ2ឬ4ឯទេត្រូវដើរលើខ្នងភ្នំហ្នឹងរហូតចាស់ស្លាប់មុនទៅដល់អត់មុនទៅទេណាណាទៅដល់ទៅវៀងពីខ្នងភ្នំហ្នឹងស្ដាំដៃមកបន្តិចបានធ្វើដំណើរទៅបានមានលាអាងហ្នឹងចំនួន7លាអាងនឹងហើយប្របាទជាសតុនឹងរៀបចំអតកថាបានបញ្យលថាដូចជាវិមានទេវតានៅតាវតឹងអញ្ចឹងទៀតនឹងគ្រាន់តែនាំសេចក្តីនីតិរឿងនឹងមកបន្តិចទៅគឺដើម្បីឲ្យឃើញថាណែការដែលត្រូវរក្សានៅធម្មវិន័យរបស់ព្រះដ៏មានពុទ្ធានឹងគឺប្រធេរៈទាំងឡាយនឹងគិតគូខ្វល់ខ្វាយនៅក្នុងរឿងនឹងរហូតមកដល់ព្រះមហាកស្សបៈអរណែនឹងមហាកស្សបៈរហូតមកដល់ព្រះពុទ្ធឃោសាឃោសាចារ្យនឹងទៀតនៅក្នុងរវាងពុទ្ធសករាជ950មក1000ណែក្នុងរឿងហ្នឹងយើងសិក្សាទៅដឹងនៅនិទានរបស់ហ្នឹងទៀតនឹងដូច្នេះគឺដើម្បីរក្សានៅព្រះពុទ្ធវចនៈនេះឯងទៀតណែដើម្បីរក្សានៅព្រះពុទ្ធវចនៈនឹងនៅក្នុងព្រះអត្ថកថាមួយលោកបានថាស្ដីបទោសអញ្ចឹងក៏បានណាគឺថាលោកថាព្រះពុទ្ធវចនៈនៅមានទាំងអស់នៅមានគ្រប់គ្រាន់បរិបូរទាំងអស់តែអ្នកចេះនិយាយពាក្យខ្លួនឯងប៉ុណ្ណឹងលោកចង់បន្ទោថាចុះប្រពន្ធវចនៈនៅមានបរិបូរទាំងអស់ហើយចាំបាច់ពោលពាក្យខ្លួនឯងអីទៀតគេថាมันចាំបាច់ទៅរោខ្លួនឯងអីទៀតឬព្រោះបាត់នឹងផ្ទៃចនៈហ្នឹងគឺព្រះអង្គបានជំរះល្អអស់ហើយណាផ្ទៃចនៈរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គជំរះបរិសុទ្ធអស់ហើយអាចនឹងផ្ទៃចនៈហ្នឹងណាប្រៀបដូចជាស្រែដែលគេរៀនយកនឹងគាត់ដុំថ្មអីចេញអស់ហើយហើយការប្រកាសសម្ដែងនៅប្រសូតមួយមួយនៅផ្ទៃចនៈមួយមួយរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គពិចារណាទៅព្រះសម្មាសម្ពុទ្ធនៅក្នុងអតីតដែលព្រះអង្គត្រាស់ដឹងរួចហើយរាប់មិនបានប្រមាណបណ្ដោះព្រះអង្គពិចារណាដោយសពញ្ញុតញ្ញាណទេណាថាតើព្រះសម្មាសម្ពុទ្ធកាលពីអតីតព្រះអង្គសម្ដែងក្នុងសភាវៈនឹងផ្ទៃចនៈដូចម្ដេចព្រះអង្គពិចារណាទៅព្រះសម្មាសម្ពុទ្ធក្នុងកាលជាអនាគតទៅទៀតតើនឹងត្រូវបញ្ញត្តិនៅធัวនឹងដូចមិនដេចអញ្ចឹងកន្លងវាចារបស់ព្រះសម្មាសម្ពុទ្ធក្នុងអតីតក្នុងបច្ចុប្បន្នក្នុងអនាគតគឺមូលមាត់តែមួយមានន័យថាព្រះសម្មាសម្ពុទ្ធក្តីព្រះបច្ចេកពុទ្ធក្តីសាវករបស់ព្រះដ៏មានពុទ្ធិមិនថាមនុស្សមិនថាទេវតាទេពោលនៅធัวនោះគឺមូលមាត់តែមួយទេនៅក្នុងពុទ្ធសាសនាមណ្ឌលហ្នឹងដូច្នេះហើយបាននៅក្នុងត្រង់ចំណុចនេះឯងដែលគ្រូសាសតបដ្ឋានចងក្រងនាំគ្នាប្រមូលគ្នាវិលមកសិក្សារឿងហ្នឹងណាមិនលះចោលដំណើរនៃព្រះអរិយបុគ្គលទាំងឡាយណាទេណាហ្នឹងដូច្នោះហើយបាននៅក្នុងការសម្ដែងនៅព្រះធម៌ហ្នឹងគឺទៀងផ្ទាត់អត្តដោយអត្តទៀងផ្ទាត់ចេញចនៈដោយចេញចនៈនៅក្នុងបាសាតិកៈសោទឹងក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងបើបុគ្គលនឹងនាំអាចមកខុសចេញចេញមកខុសព្រះអង្គមិនឲ្យអនុមោទនី
នាំផ្សេងចេញនាំអត់ខុសនាំផ្សេងចេញត្រូវក៏ព្រះអង្គមិនឲ្យអនុមោទនានាំផ្សេងចេញត្រូវនាំអត់ខុសក៏ព្រះអង្គមិនឲ្យត្រេកត្រេកអរលុះត្រាតែត្រូវទាំងអត់ត្រូវទាំងផ្សេងផ្សេងចេញទៅព្រះអង្គឲ្យត្រេកត្រេកអរណាហើយយើងសិក្សាមកបានតិចតើយើងជួយស្ដាប់ធម៌ហើយយើងអត់ដឹងថាអត់ដែលនាំមកហ្នឹងនៅក្នុងបាលីនៃពុទ្ធវចនៈក្នុងព្រះគាថាណាណែយើងត្រូវរកចេញចេញសិនរកចេញចេញហ្នឹងបានហើយបានរកអត់ឃើញទេសង្ការក៏នាំពោលអញ្ចឹងទៅប៉ុន្តែអត់ដឹងថាចេញពីប្រសូតឈ្មោះអីពីព្រះគាថាណាមានផ្សេងចេញអត់មានផ្សេងចេញរបស់ព្រះដែលមានពភអត់មានអមថាណែអ្នកដែលសំដែងធัวហ្នឹងគឺជាអ្នកយល់ទាំងផ្សេងចេញគឺបាលីនៃពុទ្ធវចនៈណាដោយព្រះអង្គទ្រង់ត្រាស់សំដែងសង្ខារធัวទាំងឡាយមិនទៀងមែនពិតអញ្ចឹងណាណាអញ្ចឹងមិនទៀងមែនពិតហ្នឹងគឺជាផ្សេងចេញរបស់ព្រះអង្គចុះមិនទៀងហ្នឹងដោយអាចដូចមិនដូចសេចក្តីមិនទៀងដោយអាច4យ៉ាងនេះដែលយើងត្រូវនាំអត្ថកថាមកនឹងប៉ុន្តែបុគ្គលពួកខ្លះសំដែងព្រះធัวហ្នឹងគឺនាំតែអាចមកតែមិននាំចេញចេញមកព្រះអង្គមិនឲ្យត្រេកអរប៉ុន្តែដល់ពេលយើងអ្នកស្ដាប់ធัวចេញចេញក៏មិនដឹងថាមួយណាចេញចេញមិនដឹងថាមួយណាអត់គេថាសាធុក៏អនុមោទនាទៅមិនដឹងថាខ្លួនឯងអនុមោទនាហ្នឹងអត់ហ្នឹងដូចមួយដេចចេញចេញដូចមួយដេចទេហើយត្រង់ព្រះអង្គមិនឲ្យត្រេកអរនេះមិនមែនអត់ទោសទេណាព្រះអង្គរបស់ណាដែលព្រះអង្គហាមហើយមានន័យថាមានទោសហើយហើយស្រាប់តែយើងមិនបានពិចារណាស្ទាបស្ទង់ឲ្យជ្រៅបណ្ដោះនៅសេចក្តីជ្រះថ្លាក្នុងហេតុដែលមិនគួរជ្រះថ្លាហ្នឹងព្រះអង្គត្រាស់សម្ដែងថាម៉េចទៀតណាលក្ខណរុដូចជាច្រានទម្លាក់ហ្នឹងដូច្នេះរឿងហ្នឹងវាត្រូវមើលហើយក្នុងហេតុទាំងឡាយក្នុងបុគ្គលទាំងឡាយបុគ្គលនឹងមិនគួរជ្រះថ្លាទេតែយើងបណ្ដោះសេចក្តីជ្រះថ្លាចេះតែឃើញហើយចេះតែសែទៅមានទោសអត់ដឹងខ្លួនឯហ្នឹងបណ្ដោះសេចក្តីជ្រះថ្លាមិនពិចារណាស្ទាបស្ទង់ឲ្យជ្រៅមិនរំពឹងគិតឲ្យជ្រៅបណ្ដោះសេចក្តីជ្រះថ្លាក្នុងបុគ្គលដែលមិនគួរជ្រះថ្លាបុគ្គលនោះប្រព្រឹត្តទៅជាមិឆាទិដ្ឋិសូម្បីកើតក្នុងសាសនាក៏ដោយតែយើងត្រូវស្ទាបស្ទង់មើលស្ដាប់ជើងចេញស្ដាប់អត់មើលតើជាប្រពុតដីការរបស់ព្រះមានពុភាដែរទេជាអត្ថកថាមាននៅក្នុងអត្ថកថាដែរឬទេបានពិចារណាស្ទាបស្ទង់រំពឹងមើលឲ្យជ្រៅហើយបណ្ដោះសេចក្តីជ្រះថ្លាក្នុងបុគ្គលដែលមិនគួរជ្រះថ្លាមានន័យថាបុគ្គលហ្នឹងគឺជាអ្នកដឹកនាំគេខុសធ្លាក់នរោដូចគេច្រានទម្លាក់នឹងទៅមើលក្នុងអភិធម្ម3ដកកំពីបុគ្គលបញ្ញត្តិណាហ្នឹងឯងបណ្ដោះសេចក្តីជ្រះថ្លាក្នុងបុគ្គលដែលមិនគួរជ្រះថ្លាហ្នឹងហើយយើងនឹកស្មានបានបនច្រើនដែរតែបុគ្គលហ្នឹងគឺអត់គួរឲ្យជ្រះថ្លាជាបុគ្គលដែលមាននៅការយល់ខុសណាហើយមានសេចក្តីយល់ខុសនេះគឺមិឆាទិដ្ឋិហ្នឹងគឺបុគ្គលមិនត្រូវខ្សែគប់ទេណាប្រៀបដូចជាពូជនៅនងព្រៃអញ្ចឹងណាវាមានរសជាតិល្វីហ្នឹងទៀតហ្នឹង
ចឹងគ្រាន់តែរៀបរាប់ជំវិញនឹងឲ្យពុទ្ធបរិស័ទយើងបានជ្រាបឲ្យសួរទៅទៀតថាចូលធ្វើម៉េចដើម្បីឲ្យខ្ញុំបានដឹងថានេះជាប្រពុតដីការរបស់ព្រះដមានពុភាធ្វើម៉េចដើម្បីឲ្យខ្ញុំបានដឹងថានេះជាព្រះអធកថាហើយធ្វើម៉េចឥឡូវហ្នឹងពុទ្ធបរិស័ទធ្វើម៉េចគេយល់សពទៀតអីរៀនណាព្រះអង្គទ្រង់ត្រាស់សម្ដែងថាភិក្ខុណាដែលសម្គាល់នៅពាក្យរបស់តថាគតថាគួរៀនគួរទន់ពេញភិក្ខុនោះរមែងប្រកាសនៅក្នុងសេចក្តីចំចម្រើនអញ្ចឹងតើយើងរៀនបត្រៃបេដកមកមានបត្រៃបេដកមានព្រះអធិកថានឹងមកទៅបានយើងដឹងថាអូព្រះពុទ្ធដីកាយ៉ាងនេះព្រះអធិកថាយ៉ាងនេះដូច្នេះហើយមែនចេះតែសាធុទៅទេណាសាធុចំត្រង់ដែលព្រះអង្គហាមអ្នកទាំងឡាយមិនត្រូវត្រេកអអីស្រាប់តែយើងត្រេកអទេណាណានឹងបតោសអ្នកណាទេណាបតោសអ្នកណាបតោសអ្នកសំដាយឬបតោសខ្លួនឯងអត់រៀនតាមធម្មតាចុងភៅគេស្លមិនអត់ឆ្អឹងទេណាហើយបើយើងលេបទាំងឆ្អឹងក៏លេបតែចឹងទេណាណាហើយចុងភៅណាចិត្តល្អតិចទៅអង្គុយបេះឆ្អឹងឲ្យទៅដាក់ទៅសាច់មកប៉ុន្តែក៏ត្រូវទៅប្រយ័ត្នដែរមានឆ្អឹងនៅក្នុងដែរអញ្ចឹងនៅក្នុងសេចក្តីហ្នឹងចំណុចដែលលោកគ្រូពេទ្យបានលើកយកមកហ្នឹងយើងរលឹកទៅអវាទរបស់ព្រះសម្មាសម្ពុទ្ធបុគ្គលនោះនាំចេញទៅអ្នកត្រូវតែនាំអត់ខុសអ្នកទាំងឡាយកុំត្រេកអរអង្គហាមណានាំចេញទៅអ្នកត្រូវមែនតែនាំអត់ខុសកុំត្រេកអរនាំចេញទៅអ្នកខុសនាំអត់មកត្រូវក៏មិនត្រូវត្រេកអហើយបើថាខុសទាំងអត់ខុសទាំងជឿយ៉ាងនេះទៀតនឹងបាត់និយាយណានេះយើងខិតត្រូវមួយចំហៀងលុះត្រាតែនាំមកត្រូវទាំងអត់ត្រូវទាំងជឿជានេះនិកាយទាំងអស់មាន5និកាយបងសំដែងហ្នឹងចាណាដូច្នោះនៅក្នុងធัวដែលអ្នកសំដែងមកហ្នឹងតើនៅក្នុងបេដកលេខប៉ុន្មានប្រសូតនេះឈ្មោះអីនៅទំព័រណាហ្នឹងគឺអ្នកដែលសម្ដែងនៅព្រះធัวហ្នឹងគឺនាំមកប្រាប់កន្លែងហ្នឹងណាបិដកអត្ថកថាលេខប៉ុន្មានទំព័រលេខប៉ុន្មានដើម្បីឲ្យអ្នកស្ដាប់ហ្នឹងចូលទៅមើលជួនកាលប្រសូត60ទំព័រអីទៀតសម្ដែងមួយម៉ោងមិនចប់អានោះអត់ចប់ផងអញ្ចឹងយើងនាំយកតែអត្ថន័យប្រគាថាត្រង់ណាមួយលើកយកមកសម្ដែងប្រៀបដូចជាយើងនាំយកស្រូវមួយក្ដាប់ពីគំនរស្រូវដល់ធំអញ្ចឹងបានមកជាប្រយោជន៍ប៉ុន្តែយើងប្រាប់ពុទ្ធបរិស័ទបំណងដើម្បីទៅមើលនៅក្នុងប្រសូតនឹងទៀតដូចជាមហាសតិប្បដ្ឋានសូត្រអីទាំងបីដកទាំងអថាកថាច្រើនទំព័រទៀតអញ្ចឹងយើងប្រាប់ទៅអ្នកដែលមានឱកាសពេលវេលាទៅអានទៅមើលទៀតអញ្ចឹងទៅទៀតដូច្នេះការសិក្សានេះគឺត្រូវសិក្សាទាំងជិញចនៈទាំងអត្តណាហ្នឹងគឺអ្នកសំដែងត្រូវសំដែងនាំមកទាំងជិញចនៈនាំមកទាំងអត្តអ្នកស្ដាប់ត្រូវយល់ទាំងជិញចនៈយល់ទាំងអត្តនឹងផងដែរទៅធម្មទេសនាហ្នឹងប្រព្រឹត្តទៅដោយស្រួល4មានជិញចនៈស្រួល4ទៀតដែលអ្នកស្ដាប់ហ្នឹងស្ដាប់ហើយក៏មិនផ្អើលខ្លួនឯងអ្នកសំដែងហើយក៏អត់ផ្អើលខ្លួនឯងដែរសំដែងទៅចប់ធម្មទេសនាត្រូវខុសហើយរៀងដូចផ្អើលខ្លួនឯងអញ្ចឹងចា
ណាស់រៀងភ័យភ័យខ្លួនឯងណាណាអញ្ចឹងដល់ពេលយើងនាំពាក្យរបស់ព្រះសាសនានាំអត្ថសេចក្តីអត្ថបាយនឹងមកអត់ភ័យខ្លួនឯងទេសម្ដែងឲ្យកក់ក្ដៅអ្នកទទួលទេសនាហ្នឹងក៏កក់ក្ដៅណាដូច្នេះជាព្រមអច្ឆរិយៈខ្លាមានន័យថាអ្នកសម្ដែងខ្លាអត្តកថាពញ្ញុលព្រមអច្ឆរិយៈខ្លាហ្នឹងមានន័យថាអ្នកសម្ដែងហ្នឹងក៏ខ្លាខ្លាហ្នឹងថាម៉េចបត់នឹងផ្ទៃទៅអ្នករបស់ព្រះសាសនាណាបរិបោបរិសុទ្ធគ្រប់យ៉ាងបរិបោបរិសុទ្ធគ្រប់យ៉ាងនឹងគឺធម្មទេសនានឹងខ្លាដល់ទៅពេលអ្នកទទួលខ្លាគឺដោយសទ្ធាគឺសេចក្តីជ្រះជ្រះខ្លាជាព្រមអច្ឆរិយៈធัวគូក្រេផកហើយដល់ទៅពេលពុទ្ធបរិស័ទបានស្ដាប់មកធម្មកថាប្រថាពុទ្ធដីកាត្រង់នេះអតកថាត្រង់នេះដូច្នេះអ្នកស្ដាប់ធัวនឹងគឺទុកចិត្តហ្មងអូគាត់មានពុទ្ធដីកាសូត្រឈ្មោះនេះនៅក្នុងនិកាយនេះអតកថាពន្យល់យ៉ាងនេះដូច្នេះអ្នកស្ដាប់អាចទុកចិត្តបានអញ្ចឹងស្ដាប់ហើយអត់ភ័យទេអីអាត្មាអញអនុមោទនាមិញដឹងពាក្យបពុទ្ធរមែនទេតិចអនុមោទនាចំកន្លែងព្រះអង្គហាមមិនធ្លាក់នរកដូចគេច្រានទម្លាក់ហើយណាមិនពិចារណាស្ទាបស្ទងរំពឹងឲ្យជ្រៅជ្រះថ្លាក្នុងបណ្ដោះសេចក្តីជ្រះថ្លាក្នុងហេតុដែលមិនគួរជ្រះថ្លាហ្នឹងដោយយើងបណ្ដោះសេចក្តីជ្រះថ្លានៅក្នុងការយល់របស់សាតិភិក្ខុហ្នឹងល្មមទេហ្នឹងដែលលោកយល់ខុសហើយអ្នកដែលជ្រះថ្លាជាមួយនឹងអ្នកដែលយល់ខុសហ្នឹងណាមានកតិស្មើគ្នាអត្តកថាបានបញ្ចូលបុគ្គលហ្នឹងយល់ខុសនាំគេធ្វើខុសប្រជាប្រតិបត្តិរបស់ព្រះសម្មាសម្ពុទ្ធដល់តែពេលយើងអ្នកជ្រះថ្លាណាអ្នកឧបត្ថម្ភបុគ្គលហ្នឹងណាមានកតិស្មើគ្នាមិនអត់ទោសទេណាណាខំឧបត្ថម្ភយូរហើយស្រាប់តែជាតិក្រោយទៅមើលដល់កំពុងខ្វាយខ្វាយនៅនឹងលោហៈគំភីនរោះសាវករបស់ពួកនិក្រុនរបស់ពួកអាចារ្យឧបត្ថម្ភនិក្រុនឧបត្ថម្ភពួកអាចារ្យដោយបច្ច័យ4អត់បាយទឹកនំចំណីហ្នឹងណាឧបត្ថម្ភអត់មានផលអត់ទៅណាទៅនៅរួអស់បាយនឹងមិនចេះតិចមិនមែនចេះតែឲ្យបាយគេឲ្យដឹងថាបានទៀនទេណាគិតទៅតែយើងឧបត្ថម្ភបុគ្គលយល់ខុសហ្នឹងមិនស្រួលទេណាទៀតណាអីខ្ញុំឧបត្ថម្ភគាត់ច្រើនណាទៀនខ្ញុំច្រើនណាតែយើងឲ្យបានពិចារណាបុគ្គលហ្នឹងលែងទៅចំពួកនេះគ្រុនអីល្មមទៀតនឹកស្មានណាអីខ្ញុំឲ្យដីនិក្រុនសាងវត្តអីអីចឹងយើងឃើញឲ្យដីមានអត់ទេណាយើងឃើញឲ្យបច្ច័យ4ណាសាវករបស់និក្រុនណាឲ្យបច្ច័យ4ដល់ពួកនិក្រុនអត់ឲ្យពួកអាចារ្យបរិពីជួយហ្នឹងក៏ឲ្យដែរប៉ុន្តែដូចព្រះអនន្តសួរព្រះអង្គយះថាពួកនិក្រុនហ្នឹងក្តីសាវករបស់និក្រុនហ្នឹងក្តីមានបានទៅកាន់ទេវលោកខ្លះដែរព្រះអង្គត្រង់ណាសួរប៉ុណ្ណឹងព្រះអង្គពិចារណាទៅក្រោយវិញរាប់កាប់ហ៎អត់មានសាវករបស់និក្រុនណាមួយទៅទេវលោកទេដែលបានទំនុកបំរុងបច្ច័យ4ដល់ពួកនិក្រុនដែលជាអ្នកយល់ខុសប៉ុណ្្នឹងហើយទៅនរកទាំងអស់តែមានតែម្នាក់ឯងទៅកាន់ទេវលោកគឺព្រះអង្គព្រះបរមពុទ្ធិស័តព្រោះព្រះអង្គបួសមែនក៏ប៉ុន្តែព្រះអង្គបួសក្រៅសាសនាមែនតែព្រះអង្គជាកម្មវិទ្យាកម្មវិទ្យាទីក្រៅពីនឹងទាំងសិស្សទាំងគ្រូពួកនិក្រុនដែលមានការយល់ខុសទាំងអ្នកឧបត្ថម្ភនឹងទៅនរកទាំងអស់ហ្នឹង
ដូច្នេះហើយនៅក្នុងរឿងនេះគឺសំខាន់ណាស់ទេណាមែនថាគេខ្ញុំឧបត្ថម្ភបច្ច័យ4ហ្នឹងឲ្យគ្រប់ហ៎ទៀតនេះមើលផងទេណាមើលមើលអ្នកដែលយើងឧបត្ថម្ភហ្នឹងផងជាបុគ្គលដែលប្រព្រឹត្តទៅក្នុងសមាទិដ្ឋិឬក៏ជាមិច្ឆាមិច្ឆាទិដ្ឋិវាប្រៀបដូចជាច្រេះកើតឡើងនៅក្នុងដៃស៊ីដៃអញ្ចឹងណាហ្នឹងហើយសួរថាដែលយើងអាចចេះដឹងយល់យល់ដឹងមើលស្គាល់បាននេះណាប្រសិនបើយើងមិនបានមកគប់រោគពាក្យរបស់ព្រះសាស្តាទេសង្ឃឹមតិចណាដែលយើងអាចស្គាល់អ្នកយល់ខុសយល់ត្រូវរួមស្រួលនឹងមនុស្សដែលលោកគ្រូបានសាកសួរមកហ្នឹងខ្ញុំប្រកាសណាក៏នាំដោយសេចក្តីស្រង់យកសេចក្តីពីប្រសូតត្រង់នេះត្រង់នេះមកទាំងនឹងហើយដូចនៅក្នុងបៃតងអត្តកថាលេខ26ទេណា26ទំព័រ321ហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងមរិលវិខោទាំងឡាយបរិស័ទនេះមាន2ពួកបរិស័ទ2ពួកតើដូចម្ដេចគឺបរិស័ទសិក្សាខុសទំនងមិនសិក្សាដោយការសាកសួរមួយបរិស័ទសិក្សាដោយការសាកសួរមិនសិក្សាខុសទំនងមួយដូច្នេះបរិស័ទព្រះសម្មាសម្ពុទ្ធហ្នឹងមិនមកដឹងល្អបរិស័ទទៅទេវាមានបរិស័ទដែលសិក្សាខុសទំនងណាមិនសិក្សាដោយការសាកសួរបរិស័ទសិក្សាដោយការសាកសួរមិនសិក្សាខុសទំនងបរិស័ទគឺមានពីពួកអញ្ចឹងហើយមិនឲ្យវែងឆ្ងាយចាំទៅមើលខ្លួនឯងទៅបរិស័ទសិក្សាខុសទំនងនោះដូចម្ដេចមិនសិក្សាដោយការសាកសួរបរិស័ទសិក្សាដោយការសាកសួរមិនសិក្សាខុសទំនងនោះតើដូចម្ដេចហ្នឹងក៏ព្រះអង្គអធិប្បាយពុទ្ធបរិស័ទអាចអញ្ជើញទៅមើលបានហើយជាអាចបានលឿនឲ្យលោកគ្រូពុទ្ធលោកគ្រូពេទ្យសំដែងនៅក្នុងតាកតងទៅនឹងសិភៅសទ្ធម្មបដិរូបណាណាហ្នឹងគឺតាកតងជាមួយបរិស័ទហ្នឹងទៀតហ្នឹងដូច្នេះខ្ញុំកណារៀងវែងឆ្ងាយបន្តិចឲ្យគោរពជូនទៅលោកគ្រូពេទ្យណាបានណាចូលរួមសិក្ដីនៅក្នុងទីនេះយ៉ាងណាក៏សូមគោរពអញ្ជើញទៅណាបាទសូមអនុមោទនាទៀតតើទូសូមគោរពអរគុណព្រះអង្គគ្រូនិងលោកគ្រូដោយសេចក្តីជ្រះថ្លាដែលដោយអនេកបរិយាយទេណាគណៈទៀនខ្ញុំគណៈសម្បត្តិសូមឱកាសពីសំណាក់ព្រះអង្គគ្រូព្រមទាំងលោកគ្រូនិងពុទ្ធបរិស័ទទៀតណាយើងស្ដាប់មកប្រយ័ត្នអ្នកនៅខាងក្រោមហ្នឹងថាទេនឹងរឿងពិខុទេក៏ស្ដាប់ពីពិខុមកទេណានៅក្នុងនេះគឺអ្នកសំដែងធម៌ហ្នឹងឯងទេអ្នកដែលផ្សាយធម៌សម្ដៅដល់អ្នកផ្សាយធម៌ទៀតប៉ុន្តែភិក្ខុនេះជាប្រធាននៃបរិស័ទដូច្នោះហើយនៅក្នុងអធិកថាមនុស្សរដ្ឋលោកបានបញ្ជាក់ទៀតណាក្នុងអង្គុត្តរនិកាយឯកនិបាតទៀតណាបុគ្គលណាបុគ្គលឯណានិមួយទោះជាភិក្ខុក្តីភិក្ខុនៃក្តីឧបាសកក្តីឧបាសិកាក្តីឃ្លាដល់ទេវតាទៀតទោះជាទេវតាក្តីសកៈក្តីមារក្តីជាប្រពំក្តីយ៉ាងទេណាចឹងអ្នកសំដែងធម៌ហ្នឹងមានច្រើនគឺសំដៅដល់អ្នកដែលផ្សព្វផ្សាយធម៌របស់ព្រះសម្មាសម្ពុទ្ធអ្នកស្ដាប់ទៅថាទេនឹងរឿងពិខុរៈខ្ញុំរួចខ្លួនអត់ទេរួចខ្លួនទេអ្នកណាអ្នកផ្សាយធម៌នៅក្នុងហ្នឹងមិនរួចខ្លួនទេទៀត
ហើយនៅក្នុងនេះតែកាលណាយើងពោលតាមការយល់របស់យើងទេណាណាបានជួយជំនះមួយបាត់ពីរបាត់មកយើងយកមកពោលតាមការយល់របស់យើងគឺមិនងាយនឹងត្រូវទេទៀតហើយយើងអ្នកពោលនេះយើងបានស្ដាប់មកហើយយើងនឹងជាអ្នកពោលទៅពោលខុសប្រពន្ធរិកាគឺទម្លាយចាក់ប្រជញ្ញស្រីទៀតណាប្រហារនៅវេសារាជញ្ញានទៀតណាគឺថាប្រាថ្នាឲ្យអ្នកស្ដាប់នឹងគឺមានការយល់ខុសរារាំងនៅអរិយមគ្គបានន័យថាលួចអរិយមគ្គអ្នកស្ដាប់ទៅទៀតហើយខ្លួនឯងនឹងក្លាយជាមហាចោរនៅក្នុងសាសនាទៅទៀតអញ្ចឹងវាអន្តរាយក្រៃលែងនៅក្នុងរឿងហ្នឹងទៀតណាដូច្នោះហើយនៅក្នុងនេះតើតែឃើញជួយជំនះណាបាលីនៃប្រពុតិកាបាលីនៃប្រពុតវចនៈនៅទីណាតើតែទៅរកព្រះអក្សរថាឲ្យឃើញចាំពោលបើមិនដូច្នោះទេមិនងាយទៅត្រូវទេទៀតមិនដឹងថាត្រូវយ៉ាងម៉េចកើតទេណាហើយសួរថាពោលអញ្ចឹងបានឲ្យជាទីអាងចេះតែពោលទៅដឹងមានចំណូលសួរជ្រៀតមកអាចចេះតែពោលទៅដឹងនៅក្នុងនេះខ្ញុំកណ្ដាលខ្ញុំបានប្រន់ទៅលើជាសាធកៈមួយនៅក្នុងបិដកថាកថាលេខ36ទៀតណាទំព័រទី5ទៀតដែលអារម្មណ៍ភកថារបស់ប្រពុតកោសាចារទៀតស្ដាប់ប្រពុតកោសាចារទៀតណាពុទ្ធបរិស័ទស្គាល់ហើយប្រពុតកោសាចារទៀតចូលដល់ឲ្យងារជាប្រពុតដែរតែជាប្រពុតកោសាចារទៀតនេះគ្រាន់តែលើកយកបុគ្គលដើម្បីបានពិចារណាថាការយល់របស់យើងហ្នឹងណាគឺមិនងាយត្រូវដាច់ខាតបើសិនជាមិនឃើញព្រះអធិកថាពន្យល់អត្ថសេចក្តីនោះទេណាគឺបញ្ជាក់ម្ដងទៀតចាំទៅមើលទេណាលើកមកខ្លីទេបើដល់អធិកថាលេខ36ទំព័រទី5ទៀតសេចក្តីប៉ិតណាការចងអធិកថាពរណីលំដាប់បទមានខាត់ដ៏ជ្រាលជ្រៅក្នុងខុទ្ទកនិកាយជារបស់ដែលខ្ញុំធ្វើបានលំបាកខ្ញុំនេះគឺប្រពន្ធខោសាចារទៀតតែយើងរដ្ឋនាមមកទាំងអស់មិនបានណាចឹងទេណាខ្ញុំនេះគឺប្រពុតខោសាចារសេចក្តីពិតការចងអធិកថាពណ៌នារដាប់បត់មានខាត់ដល់ជ្រាលជ្រៅក្នុងខុទ្ទកនិកាយជារបស់ដែលខ្ញុំធ្វើបានលំបាកព្រោះជាអាចតែឈមចុះបានដោយបញ្ញាដល់ជ្រាលជ្រៅតែព្រោះអធិកថាជួយត្រត្រង់នៅព្រះសាសនារបស់ព្រះសាស្តាបានទាំងជាវិនិច្ឆ័យនៃពពាចារដែលប្រៀបដូចជារាជសីបានមកចុះហើយផងដូច្នោះខ្ញុំនឹងចងអធិកថាអិតិវតកៈឲ្យល្អតាមកម្លាំងដោយទាញយកវិនិច្ឆ័យនៃពពាចារទាំងនោះជាគោលកាន់យក5និកាយជាគំរូអាស្រ័យនៃអពីអធិកថាបុរាណយ៉ាងណាទេណាយើងមើលណាប្រពុតខុសសាចារលោកថាលោកចងក្រងបានដោយលោកបាទៀតហើយអាស្រ័យគុណរបស់អធិកថាពីបុរាណហ្នឹងគឺមហាអធិកថាដែលចងក្រងមកពីបឋមសកេយនីមានព្រះមហាកស្សបៈព្រះអនន្តព្រះឧបលីទៀតបើអត់មានអញ្ចឹងទេមិនដឹងចងក្រងមកទៀតហើយលោកចងក្រងនៅក្នុងនេះនៅក្នុងអធិកថាអិតិវតកៈនេះដោយកាន់យក5និកាយទៀតលោកចេះ5និកាយបានចងក្រងអញ្ចឹងបានទៀតយើងស្ដាប់ត្រង់ហ្នឹងទៅវាបើថាអត់ឃើញគឺអាចពោលបានទេដាក់ក្នុងន័យហ្នឹងទៅអបាយគោលបានយើងមិនទៅមានបញ្ញាឯណាឲ្យប្រសើរជាងប្រពុតកោសាចារទៀតណាបើលោកថាលោកចងក្រងបានដោយលំបាកហើយអញ្ចឹងយើងពោលទៅប្រយប្រយស្ដាប់ទៅខ្ញុំតាមខ្ញុំយល់អញ្ចេះតាមខ្ញុំគិតអញ្ចេះតាមខ្ញុំការយល់ឃើញអញ្ចេះអាហ្នឹងយើងខ្លួនយើងហ្នឹងជាអ្នកទម្លាយចាក់ប្រជញ្ញស្រីហើយទៀតតែមិនឃើញក្នុងអធិកថាណាដែលអធិប្បាយអត្ថសក្តីទេ
អានេះបើយោងតាមន័យហ្នឹងពិចារណាត្រង់ចំណុចទី1ហ្នឹងថាតើយើងនឹងទៅយល់អាចយល់សេចក្តីនឹងបានដោយកម្រិតខ្លួនយើងហ្នឹងយើងប្រសើរជាងប្រពុតខោសាចាទៅឬបើប្រពុតខោសាចាលោកថាលោកធ្វើបានដោយលំបាកទៀតណាចងក្រងបានដោយលំបាកទៀតហើយយើងចូលទៅឲ្យធូរខ្សោយឲ្យទៅលើសំណួរមកតាមខ្ញុំគិតតាមខ្ញុំយល់ទៀតទៅហើយអញ្ចឹងយើងស្ដាប់ត្រង់ហ្នឹងគួបជាមួយនឹងសាតេពិភពនឹងផងណែវាត្រូវធ្លាក់ខ្លួនចូលទៅជាមហាចៅនៅក្នុងព្រះសាសនាទៀតណែជាអ្នកទម្លាយចាក់ប្រជញ្ញស្រីហើយជាអ្នកផ្លន់នៅអរិយមគ្គរបស់អ្នកស្ដាប់នោះទៀតចឹងនៃសេចក្តីនេះគ្រាន់តែបានជាបទពិចារណាទេក្រោមអធិបតីរបស់ខាងគ្រូនិងលោកគ្រូជួយសរុបសរួលនៃសេចក្តីនឹងជាទានដល់ពួកយើងខ្ញុំជាអ្នកសិក្សាតិចដោយអនុគ្រោះសូមរដ្ឋនេនិមន្តនិងសូមគោរពអញ្ជើញទៀតណាគណៈសាធុទៀតសូមត្រេកអរអនុមោទនានៅព្រះធម៌ទាំងបងគ្រូក៏ដូចជាលោកគ្រូបាននាំមកហេតុអីបានគ្រូសាសតបឋានប្រឹកប្រៀងមកចាត់រឿងហ្នឹងណារឿងពាក្យរបស់ព្រះសាស្តាពោលហើយពោលទៀតរំលឹកហើយរំលឹកទៀតនៅក្នុងហេតុនេះដើម្បីប្រតិបត្តិហេតុឲ្យត្រូវឲ្យត្រង់ណាប្រសិនបើពាក្យដែលយើងទទួលមកនោះមិនមែនជាពាក្យរបស់ព្រះសាស្តាទេណាមានន័យថាសម្មាទិដ្ឋិកើតឡើងមកបានទេណាដូចនៅក្នុងសំណួរខ្លះដែលសួរមកមិនមែនជាសំណួរដែលព្រះសម្មាសម្ពុទ្ធសួរឬក៏មិនមែនជាសំណួរដែលព្រះអរិយបុគ្គលទាំងឡាយបានសួរមាននៅក្នុងបិដកមាននៅក្នុងអត្ថកថាហ្នឹងហើយទោះបីយើងឆ្លើយទៅអ្នកស្ដាប់ហើយអ្នកស្ដាប់ហ្នឹងស្ដាប់ហើយក៏មិនបានសមាទិដ្ឋិណាអត់បានសមាទិដ្ឋិទេណាមានសំណួរខ្លះថ្ងៃមុនអីចឹងឆ្លើយទៅណាទោះបីឆ្លើយយ៉ាងម៉េចក៏មិនមែនជាចម្លើយរបស់ព្រះសម្មាសម្ពុទ្ធឬក៏ណាចម្លើយរបស់ព្រះថេរៈទាំងឡាយដែលទុកស្មើដោយព្រះសាស្តាណាអាហ្នឹងគឺអ្នកដែលបានលើចម្លើយហ្នឹងក៏អត់បានសម្មាទិដ្ឋិដូច្នេះយើងត្រូវដឹងសំណួរដែលព្រះសម្មាសម្ពុទ្ធលើកយកមកសួរចង្កើព្រះអង្គសួរទៅភិក្ខុព្រះអង្គចង្កើព្រះអង្គសួរដើម្បីឆ្លើយដោយព្រះអង្គឯងនឹងឬក៏ព្រះអរិយបុគ្គលលើកយកមកឲ្យលោកសួរឲ្យឆ្លើយនាំតែសំណួរនាំតែចម្លើយនឹងមកសន្ទនាគ្នាទៅអ្នកស្ដាប់បានសម្មាទិដ្ឋិដោយនៅក្នុងសម្មាទិដ្ឋិសូត្រនឹងថាចូលបរិយាយដតីនឹងសម្មាទិដ្ឋិដែលជាបរិយាយដតីហ្នឹងតើមានទៀតដែរទេដែលភិក្ខុទាំងឡាយសួរព្រះសារីបុត្រដោយបរិយាយដតីទៀត
នឹងហើយបានព្រះសារីបុត្រហ្នឹងក៏ឆ្លើយទៅឃើញនៅអាហារ4ឃើញនៅឃើញនៅຕົកឃើញនៅហេតុដែលនាំឲ្យកើតຕົកហ្នឹងទៅអញ្ចឹងវាមានសំណួរមានចម្លើយឲ្យស្រេចហ្នឹងដូច្នេះសំណួរចម្លើយហ្នឹងនៅពេលដែលអ្នកបានស្ដាប់សំណួរហ្នឹងបានស្ដាប់ចម្លើយហ្នឹងនេះគឺជាហេតុនៃសម្មាទិដ្ឋិហើយដល់ទៅពេលយើងសួរទាំងប្តីលោកយាយវិសាខាឈ្មោះអីហ្នឹងទោះបីឆ្លើយត្រូវក៏មិនបានសម្មាទិដ្ឋិវាមិនមែនវាអត់បានអរិយមគ្គណាអញ្ចឹងមានន័យថាព្រះធម៌ទាំងសំណួរទាំងចម្លើយហ្នឹងគឺដែលយើងឆ្លើយមកហើយហ្នឹងយើងត្រូវគិតថាតើបាននៅសម្បាទិដ្ឋិសេចក្តីយល់ត្រូវនៅក្នុងធម្មវិន័យរបស់ព្រះធម្មពុទ្ធដែរឬទេហើយសម្បាទិដ្ឋិសេចក្តីយល់ត្រូវហ្នឹងណាសេចក្តីយល់ត្រូវហ្នឹងតើយល់ត្រូវទៅលើអ្វីដែលជាសម្បាទិដ្ឋិណាហ្នឹងអញ្ចឹងទេណាហើយយើងវាមានតែបានគិតរឿងនៅណាទៀតណាដូចជនកាលទៅយើងសិក្សារៀនសូត្រទៅក៏នឹកឃើញទៅក៏ចងក្រងសំណួរណាមេមន់ឲ្យកូនមន់ណាកើតមុនណាមេមន់កើតមុនឬក៏កូនមន់កើតមុនទោះបីជាអ្នកណាឆ្លើយទៅក៏មិនបានសមាទិដ្ឋិដែរដល់មកឆ្លើយថាមេមន់កើតមុនត្រូវអូត្រូវបាន10ម៉ោងឆ្លើយហ្នឹងបានសមាទិដ្ឋិអត់វាសម្មាទិដ្ឋិវាមិនមែនត្រូវដឹងថាមេមន់កើតមុនកូនមន់សម្មាទិដ្ឋិដូចម្ដេចដែលហៅថាសម្មាទិដ្ឋិវាមិនមែនយល់ត្រូវទេទោះបីយើងដឹងថាត្រូវក៏ដោយសម្មាថាយើងឆ្លើយថាមេមន់កើតពីកូនមន់ហើយកូនមន់កើតពីមេមន់ហ្នឹងត្រូវទេទោះបីឆ្លើយហ្នឹងត្រូវក៏ដោយតែក៏មិនមែនបាននៅសម្មាទិដ្ឋិពីព្រោះត្រង់សម្មាទិដ្ឋិមិនមែនដឹងថាមេមន់កើតមុនកូនមន់គឺជាសម្មាទិដ្ឋិវាអត់មែនណាតែដឹងនឹងត្រូវតែនឹងគឺអត់ប្រយោជន៍ហើយនឹងធัวនឹងគឺព្រះអង្គមិនសមសំដែងទេដោយស្លឹកក្នុងនៅនឹងព្រៃធ្នងអញ្ចឹងណាធัวព្រះអង្គត្រាស់ដឹងនឹងមានច្រើនតែព្រះអង្គសំដែងដើម្បីជាប្រយោជន៍ដល់យើងក៏មានតិចទោះបីចម្លើយនឹងសំណួរចម្លើយនឹងឆ្លើយមកត្រូវក៏ដោយតែវាមិនមែនបានសម្មាទិដ្ឋិព្រោះតែដឹងរឿងហ្នឹងពីបង2ម៉ាន4បាន10តែអត់បានសម្មាទិដ្ឋិពីព្រោះវាមិនមែនជាចម្លើយដែលត្រូវបាននៅសម្មាទិដ្ឋិចុះសម្មាទិដ្ឋិដូចម្ដេចអញ្ជើញទៅមើលក្នុងសម្មាទិដ្ឋិសូត្រយ៉ាងនេះស្អីណាណាបុគ្គលឃើញនៅអកុសលថាជាអកុសលឃើញនៅអកុសលមូលដឹងនៅអកុសលមូលថាជាអកុសលមូលដឹងនៅកុសលថាជាកុសលដឹងនៅកុសលមូលថាជាកុសលមូលអញ្ចឹងយើងដែលជាអ្នកប្រព្រឹត្តទៅនៅក្នុងការអប់រំចម្រើននៅសម្មាទិដ្ឋិនេះណាត្រូវដឹងថាតើការដឹងធัวដោយម្ដេចដែលជាសម្មាទិដ្ឋិសួរនៅក្នុងធัวដោយម្ដេចដែលអ្នកឆ្លើយហើយធ្វើឲ្យអ្នកស្ដាប់បាននៅសម្មាទិដ្ឋិណាមិនមែនសួងស្ទឹងនិរញ្ញរាជម្រៅបានប្រហែលថា10ម៉ែត្រទោះបីឆ្លើយត្រូវក៏ដោយហើយអ្នកស្ដាប់នឹងបានស្ដាប់ត្រូវក៏ដោយតែស្ដាប់ត្រូវហើយបានសម្មាទិដ្ឋិអត់ជាសម្មាទិដ្ឋិឬអត់អត់ទេតែឆ្លើយត្រូវណានៅខាងណាហ្នឹងចម្លើយហ្នឹងត្រូវក៏ប៉ុន្តែប្រ
ំនួរចម្លើយហ្នឹងអត់បានសមាទិដ្ឋិដែលជាទុក្ខនិរោធជាគិមនីបដិបទានេះទេជាបដិបទាប្រព្រឹត្តតែដើម្បីរលត់ទុក្ខហ្នឹងដូច្នេះពុទ្ធបរិស័ទយើងសិក្សានៅត្រង់ហ្នឹងមកគឺកាន់តែយល់ទៀតកាន់តែយល់ចឹងទៅដូច្នេះហើយបាននៅក្នុងត្រង់ហ្នឹងដែលយើងត្រូវតម្រង់ណាយើងត្រូវវិលមករោគបត់នឹងផ្ចេញជំនៈរបស់ព្រះសាស្តាដែលជាហេតុនៃអរិយមគ្គរបស់សាវកនេះគឺសម្មាទិដ្ឋិដែលជាធម្មជាតិដល់មុនណាជួនកាលអ្វីដែលយើងនិយាយមកហ្នឹងអ្នកស្ដាប់ហើយបានតែលងលោចទេលងលោចចឹងទៅមានបានសម្មាទិដ្ឋិណាទៀតណាគឺអត់បានហើយពាក្យទាំងអស់ហ្នឹងអ្នកនិយាយរៀបរាប់ឲ្យទៅអូនតឯងយ៉ាងម៉េចហើយអ្នកស្ដាប់មានបានសមាទិដ្ឋិណាររូទៅគួយរូមកកាប់ទៀតក៏អ្នកស្ដាប់បានសមាទិដ្ឋិដែរមិនចឹងវាមិនមែនបានសមាទិដ្ឋិដោយការរូរតំនឹងអីអត់នឹងអញ្ចឹងយើងមើលពធរបស់ព្រះអង្គយើងវិលមកវិញឃើញថាបត់នឹងជាញជំនះនេះឯងព្រមទាំងអត្តនឹងគឺនាំមកនៅសមាទិដ្ឋិរបស់សាវៈដូច្នេះយើងត្រូវដឹងយើងដឹងថាបត់នឹងជាញជំនះណាអត្តណាដែលស្ដាប់ហើយធ្វើដែលយើងពោលទៅហើយយើងលើកទៅហើយធ្វើឲ្យអ្នកស្ដាប់បាននៅបដិបទាបាននៅសមាទិដ្ឋិនាំមកទាំងផ្ទៃជំនះនាំមកទាំងអត្តនឹងឯងទៀតណាដូច្នេះហើយបាននៅត្រង់នឹងឯងដែលយើងចោះនៅក្នុងរង្វង់ណានៅក្នុងពោធិញ្ញាណរបស់ព្រះអង្គគឺធម្មទេសនារបស់ព្រះដែលមានពុភៈសេចក្តីជ្រះថ្លារបស់យើងនឹងគប់រោគនៅអត្តនៅបត់នឹងផ្ទៃជំនះរបស់ព្រះសាស្តាហ្នឹងនៅអស់យប់នឹងថ្ងៃហ្នឹងនេះសាវកអ្នកបដិបត្តិតាមនៅធัวហ្នឹងណាគឺជាពូជល្អហ្នឹងវាព្រោះធัวនោះព្រះអង្គបានជម្រះដោយបរិបូរបរិសុទ្ធគ្រប់យ៉ាងហ្នឹងដូចជាស្រែដែលរៀនយកអង្គត់ចេញឲ្យល្អស្អាតចឹងទេណាហ្នឹងដូច្នេះហើយបាននៅត្រង់ហ្នឹងដែលគ្រូពេទ្យលើកសង្កត់មកទៅពីរឿងដែលថាយើងនាំព្រះពុទ្ធដីកាមកហើយយើងយកការយល់របស់យើងនេះទៅអធិប្បាយដែលយើងអត់បានទៀងទាត់ជាមួយអត្តរបស់ព្រះអតកថាដែលអត់បានទៀងទាត់ជាមួយនឹងព្រះខ័យណាស្របទាំងឡាយដែលលោករៀបចំមកនេះណាឬក៏អត្តសេចក្តីអធិប្បាយរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងនិទេសវីរៈអីចឹងទៅយើងអត់បានទៀងទាត់យើងឆ្នៃតាមអ្វីដែលយើងយល់មកទេណាហ្នឹងត្រង់កន្លែងហ្នឹងណាដែលយើងអត់បានទៀងទាត់អត់ដោយអត់មានន័យថាតើការយល់របស់យើងហ្នឹងវាត្រឹមត្រូវជាមួយនឹងអត្ថកថាដែរឬទេដូច្នោះបានយើងសិក្សាវាត្រូវមើលចំណុច3ហ្នឹងជាជំនឿរបស់ព្រះសាស្តាអត់អត្ថកថាសេចក្តីអត្ថបាយនឹងការយល់របស់យើងនេះដែលយើងអូថាមានអត្តណោមតិហ្នឹងគឺការយល់របស់យើងហ្នឹងគឺជាការយល់តាមព្រះពុទ្ធដីកាយល់យកសេចក្តីយល់របស់ព្រះអត្ថកថាហ្នឹងដល់ទៅពេលយើងយល់យើងយកសេចក្តីយល់របស់ព្រះអត្ថកថាហើយមានន័យថាអត្ថគឺសេចក្តីអត្ថបាយដែលមាននៅក្នុងយើងនេះណាគឺជាអត្ថរបស់ព្រះពុទ្ធដីកានិងអត្ថកថាវាមិនមែនអត្ថរបស់យើងទេណាកន្លែងនោះវាពីរចែកខុសពីគ្នាទេណាណាមួយគឺថាយើងទទួលយកចេញជានេះនិងអត្ថរបស់ព្រះដែលមានរូបភាពមកតាមប្រពុតដីកាតកថាមួយគឺសេចក្តីយល់របស់យើងហ្នឹងគឺត្រូវលះបង់ចេញហើយសេចក្តីយល់របស់យើងហ្នឹងអញ្ចឹងអត្តនោមតិនេះគឺជាការយល់តាមអត្ថកថានិងប្រពុតដីកាហ្នឹង
ចឹងវានៅតែក្នុងសេចក្តីអត្ថបាយនឹងដដែលណាវាលះបងអាការយល់បានព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងសាលេខសោតណាអ្នកត្រូវធ្វើនៅសេចក្តីផោផង់ណាដោយថាបុគ្គលណាដែលកាន់យកតាមការយល់របស់ខ្លួនมันអាចដើម្បីលះបង់បានអ្នកត្រូវធ្វើនៅសេចក្តីផោផង់ថាអាត្មាអញជាអ្នកមិនកាន់យកតាមការយល់របស់ខ្លួនទេដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុកគឺត្រូវកាន់យកជាជាអ្នកនឹងអាចរបស់ព្រះសម្មាសម្ពុទ្ធឬព្រះអត្ថកថានឹងនៅក្នុងសេចក្តីនោះទម្រាំតែអាចយល់បានប៉ុណ្ណេះខំរៀនប្រហែល30ឆ្នាំទៅអាចប្រហែលជាអាចយល់បានប៉ុណ្ណឹងទៀតណាហើយស្ដាប់ដំបូងងាយចូលចោះហ្នឹងចាស់គ្រូងាយណាស់30ឆ្នាំឯជាងទៅអាចយល់ងាកមកប្រកត្រូវប៉ុណ្ណឹងបើមិនចឹងទេងាយទេទៀតហើយព្រះអង្គទ្រង់ត្រាស់សម្ដែងតតិបុគ្គលមិនងាយលះបង់បានទេព្រោះចូលចិត្តតតិរបស់ខ្លួនតតិគឺលទ្ធិរបស់ខ្លួននេះណាមិនងាយចាក់ចោលទេមិនងាយលះបង់បានទេព្រោះចូលចិត្តតតិរបស់ខ្លួនយើងនៅស្ដាយឥឡូវយកការយល់របស់ព្រះសម្មាសម្ពុទ្ធឬក៏ទុកការយល់របស់ខ្លួនឯងហេខ្ញុំទុករបស់ខ្ញុំខ្លះយករបស់ព្រះអង្គទាំងអស់ខ្លួនឯងអស់លីងមកសង្សារវត្តមកខំសំតិដ្ឋិឡើងណាណីជួព្រះអង្គចោលអស់លីងចឹងកើតដឹងនេះអត់ទេជួព្រះអង្គហើយអ្វីដែលយើងធ្លាប់នៅខាងក្នុងស្ដាចេញអស់ដាក់របស់ព្រះអង្គមកវិញបានយើងប្រែទៅជាបុត្ររបស់ព្រះរាជាបើមិនចឹងទេយើងនេះនៅតែកូនមីណាឬនៅនឹងឯងទៀតណានៅតែជាសិស្សគុណរបស់មីហ្នឹងអញ្ចឹងវាត្រូវខ្ជិះចោលហ្នឹងឯងអស់ត្រូវចាក់ចូលមកនៅទិដ្ឋិរបស់ព្រះអង្គនេះព្រោះយើងវាផ្កាប់មកសង្សារវត្តហើយដោយមិឆាទិដ្ឋិហ្នឹងហ្នឹងប៉ុន្តែសួរថាប្រមាណអ្នកព្រមលះបង់ទិដ្ឋិរបស់ខ្លួនខ្ញុំមានអធិស្ស្រ័យអញ្ចឹងអធិស្ស្រ័យខ្ញុំអញ្ចឹងហ្នឹងហើយនៅអញ្ចឹងទៀតទៅឯតាមអធិស្ស្រ័យនិយាយនឹងដូចត្រូវណាស់អញ្ចឹងតាមអធិស្ស្រ័យខ្ញុំអធិស្ស្រ័យខ្ញុំចូលចិត្តផឹកខ្ញុំតាមអធិស្ស្រ័យអញ្ចឹងគេដែរជាអញ្ចឹងអធិស្ស្រ័យហ្នឹងត្រូវនិយាយចែកទៅជា2ទៀតមិនមែនជាតថាយតាមអធិស្ស្រ័យតាមអធិស្ស្រ័យលោកម្ចាស់កាលអត់តន់បួសចូលស្រុកមើលទៅណាក៏បានដែរមែនចាស់គ្រូហើយដល់ទៅពេលបួសហើយតាមអធិស្ស្រ័យទៀតអត់មើលហ្នឹងអត់ទេពីនឹមប្រវែងមកជួរនឹមបើមិនមានហេតុចឹងហ្នឹងកូនចាស់បើមានហេតុត្រូវមុនមើលឆ្ងាយបាននឹងមុនមើលបាទឯលោមានអន់អន្តរាយផុតពីហ្នឹងគឺត្រូវដាក់ចាក់ខុសចុះមែនតាមអធិស្ស្រ័យដូចកាលនៅក្រហមទៀតទេអធិស្ស្រ័យរបស់ក្រហមត្រូវចោលច្រើនណាស់មិនចឹងចាស់ណាហ្នឹងចឹងទៀតដូច្នេះនៅត្រង់ហ្នឹងឯងដែលពុទ្ធបរិស័ទអាចអញ្ជើញទៅមើលនៅក្នុងសាលេខសោតណាសាលេខសោតហ្នឹងដូចជា3ដល់តកថា18អីហ្នឹងណាតាកតងជាមួយនឹងធ្វើនៅសេចក្តីផោផង់ណាលះបង់នៅការយល់របស់ខ្លួនណាអ្នកណាដែលលះបង់មិនបានយើងសិក្សាលះបង់ការយល់របស់ខ្លួនចេញហ្នឹងគឺនៅក្នុងហ្នឹងជាប្រពុតអីកាខ្ញុំកណាផុសប្រមាណថ្ងៃមុនបាទហើយយើងជឿដែរជឿព្រះអង្គដែរព្រះអង្គឲ្យលះបង់ការយល់របស់ខ្លួនជឿព្រះអង្គដែរលះអត់លះដូចស្រួលដល់
តែព្យាយាមចេះទេណាគឺណាអង្គគ្រូមានអីចូលរួមណាគ្រប់ជួនណាលោកគ្រូពេទ្យឬក៏ហ៊ីមមានអីចូលរួមចម្រើនចេញទៅទៅចាំជួនដល់លោកគ្រូពេទ្យណាបាទសូមគ្រប់ចេញទៅណាបាទសូមអនុមោទនីច្រើនហើយម៉ោង19នាទីឯងលោកគ្រូអញ្ចឹងក្រុមជើងលោកគ្រូពេទ្យចាទៅណាបាទតើទៅសូមប្រកអរគុណលោកគ្រូខ្ញុំកណានិមាតសូមឱកាសពីសំណាក់អង្គគ្រូព្រមទាំងលោកគ្រូនិងពុទ្ធបរិស័ទទៀតណាថ្ងៃនេះយើងបានចម្រើននៅក្នុងរឿងនេះទៀតការលើកឡើងនេះគឺដើម្បីសេចក្តីចម្រើនសម្រាប់ពុទ្ធបរិស័ទទូទៅក៏ដូចជាដោយឡែកនៅក្នុងគ្រួសារសពឋានណាទៀតណាដើម្បីយើងពលមកក្នុងបាលីនៃព្រះពុទ្ធវចនៈនិងអត្ថកថាទៀតព្រោះកុំឲ្យថាយើងជាអ្នកផ្សាយធម៌ទេណាយើងជាអ្នកផ្សាយព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយយើងយកគំនិតយើងទៅផ្សាយទៀតដែលយកគំនិតយើងទៅផ្សាយហើយដោយលាយឡំជាមួយនឹងប្រពុតលេខាពីខាងដើមបន្តិចបន្តួចមកយកគំនិតយើងទៅផ្សាយមិនខុសអីអំពីសាតេពិខុទេទៀតទៅចាំត្រង់ហ្នឹងទេណាហ្នឹងដោយឡែកនៅក្នុងគូសាទឹកឋានទៀតណាហើយយើងគិតយ៉ាងម៉េចទេណាយើងថាយើងជាអ្នកនាំសាររបស់ព្រះជាទេណាបែរជាយកពាក្យរបស់ខ្លួនយើងទៅនិយាយទេត្រង់ហ្នឹងណាហើយចូលពាក្យខ្ញុំកណ្ដាលខ្ញុំបាទឃើញនៅក្នុងបិដកអធិកថានេះរួមរួមមកគឺដកស្រង់ចេញពីបាលីប្រែទៀតណា110ក្បាលរួមនឹងអធិកថាមកទៅគឺ82ក្បាលទៀតអញ្ចឹងទៀតណាបាលីប្រែអត់មានអធិកថាទេ110ក្បាលទៀតតែចូលបង្រួមមកស្រង់ចេញពីបិដកបាលីប្រែរួមនឹងអធិកថាមកនៅសល់82ក្បាលដូច្នោះប្រមាណជា67000ទំព័រទៀតអញ្ចឹងអ្នកផ្សាយធေါ်យកប្រមាណ67000ទំព័រហ្នឹងយកទៅផ្សាយតែមិនយកកំណត់យើងទៅផ្សាយទេហើយបើយើងអញ្ចឹងយើងថាយើងអ្នកផ្សាយធေါ်ព្រះអង្គហើយធေါ်ព្រះអង្គសម្ដែងទុករួមតែអត្ថកថាប្រមាណជា72000ទំព័រហ្នឹងយើងអត់យកទៅផ្សាយអញ្ចឹងគិតមិនទៅទៀតណាត្រង់នេះកំពុងតែវឹកវរខ្លាំងណាស់ទៀតណាណាគឺព្រះសម្មាសម្ពុទ្ធប្រៀបដូចព្រះជាធំណាព្រះធေါ်គឺបៃដក3ហ្នឹងទៀតណាមួយលើដល់អត្ថកថាហ្នឹងគឺជាបរិជ្ជសាទៀតហើយណាឧបាភិក្ខុភិក្ខុណីឧបាសកឧបាសិការួមទាំងទេវតាមេព្រំសកៈហ្នឹងទេណាជាអ្នកផ្សាយជាអ្នកនាំរាជសារដូច្នោះបើនាំរាជសារទៅយើងពោពាក្យខ្លួនយើងទេណាយើងគិតបន្តិចទេណាណាឧទោថាឥឡូវខ្ញុំកាលណាខ្ញុំបាទជាអ្នកនាំរាជសាររបស់ព្រះរាជាទៀតទៅកាន់ស្រុកមួយឈ្មោះកហើយទៅដល់ព្រះរាជសារហ្នឹងមូលនឹងក្នុងសពុតទៅទេណាហើយយកពាក្យខ្លួនឯងទៅប្រកាសទៀតហើយអ្នកដតីអ្នកដតីក៏គេដឹងថាខ្ញុំកាលណាខ្ញុំបានហ្នឹងជាអ្នកនាំសាររបស់ព្រះរាជាណាហើយខ្ញុំកាលណាហ្នឹងក៏ដឹងដែរថាខ្ញុំកាលណាហ្នឹងជាអ្នកនាំសារព្រះរាជាប៉ុន្តែຕົកសារព្រះរាជានៅក្នុងថ្នាក់សម្ពុតទៅហើយប្រកាសពាក្យខ្លួនឯងនៅពេលនោះបើសិនជាប្រជាជននៅស្រុកកនោះអ្នកស្ដាប់នៅស្រុកកនោះគេដឹងឮវិញទេណាថាយើងមិនផ្សាយមិនអាននៅព្រះរាជសាររបស់ព្រះរាជាទេយើងទៅពាក្យខ្លួនយើងបើទៅបែបដំដីអីមកខ្លះហ្នឹងទេណាអានឹងអញ្ចឹងទេណាហើយចុះបើប្រជាជននៅទីនោះមិនដឹងទេខាងគាត់ទៅគីឡូគាត់គាត់ចាំគាត់អីហើយគាត់មិនបាច់អានតាមប្រជាហ្នឹងទេថាដឹងយកត្រឡប់មកដល់ព្រះរាជវាំងវិញព្រះរាជាដឹងគាត់យ៉ាងម៉េចទៀតណាអញ្ចឹងទេណាហើយមួយទៀតបើសិនជា
ថាប្រជាជននៅទីនោះមិនដឹងទេយើងក៏ចេញមកតតបាត់ទៅហើយណាទេណាគិតថានឹងជាសាររបស់រាជសាសប្រហោះតលេខារបស់ប្រជាមែនតែថ្ងៃក្រោយក្រោយទៅយើងត្រឡប់ទៅវិញទៅដល់ទីនោះវិញហើយប្រជាជននៅទីនោះដឹងថាយើងនឹងមិនបានអាននៅព្រះរាជតលេខារាជសាររបស់ប្រជាទេគិតមិនទៅទៀតណាត្រង់ហ្នឹងជាបញ្ហាធំណាទេណានៅត្រង់ហ្នឹងទី1ភាពស្មោះត្រង់ចំពោះព្រះរាជអត់មានភាពស្មោះត្រង់ចំពោះព្រះសាសនាអត់មានទេហើយអ្នកណាដឹងបានគឺយើងដឹងបានយើងដឹងបានដោយសារហេតុអីគឺយើងពោលកំណត់ខ្លួនយើងណាតែពោលកំណត់ខ្លួនយើងអាហ្នឹងវាត្រូវបាត់សារព្រះរាជាទេណាអញ្ចឹងភាពស្មោះត្រង់មួយព្រះរាជាជាមួយព្រះសាសនាហ្នឹងអត់មានហើយគិតឲ្យជ្រៅបន្តិចទៅទាញចូលទៅក្នុងដោយសារតេភិក្ខុហ្នឹងទៅគឺជាអ្នកទម្លាយចក្រជនស្រីទៀតតែនៅក្នុងនេះមិនមែនថាអត្តនោមតិហ្នឹងខុសទេណាទៀតណាមិនអត្តនោមតិហ្នឹងខុសទាំងអស់ទេនៅក្នុងមហាប្រេតិភនសូត្រដែលដាក់អត្ថកថាលេខ10ហ្នឹងក៏មានពលដែរទៀតរឿងអត្តនោមតិហ្នឹងគឺឲ្យផ្ទៀងជាមួយនឹងអាចារ្យវាទទៀតផ្ទៀងជាមួយអត្ថកថាហើយអាចារ្យវានោះត្រូវផ្ទៀងជាមួយនឹងសតានុឡោមទៀតណាអ្វីដែលអាចអនុឡោមចូលបានជាកបិយៈជាអកបិយៈហ្នឹងទេណាហើយសតានុឡោមនោះត្រូវទៀងទាត់ជាមួយសោតៈទៀតសោតៈនោះគឺប្រពុតិកាបកគលណាជំទាស់មិនបានទេអញ្ចឹងគឺអត្តនោមតេនេះជាបដិធានរបស់អ្នកតំដែងធរហ្នឹងណាគឺត្រូវទៀងជាមួយនឹងអាចារ្យវាទគឺអដ្ឋកថាហើយអដ្ឋកថាត្រូវទៀងជាមួយសតានុឡោមគឺអ្វីដែលអាចអនុឡោមបានជាកបិយៈឬអកបិយៈហ្នឹងហើយសតានុឡោមត្រូវទៀងជាមួយសោតៈទៀតអញ្ចឹងទីបំផុតទៅនៅដល់សោតៈហ្នឹងបកគលណាជំទាស់មិនបានមិនមែនថាបរិធានយើងហ្នឹងមិនត្រូវទេតែត្រូវទៀងតាមលំដាប់អញ្ចឹងទេណាហ្នឹងឃើញមានអត្ថកថាហ្នឹងលោកបញ្យលទេនៅដាក់លេខ10ហ្នឹងទេណាលេខ10ហ្នឹងហើយជាមហាប្រេតិភានសោតទេណាចាំទៅមើលទៅទេអញ្ចឹងយើងគួរនាំគ្នាវិលមកត្រង់ហ្នឹងវិញនេះគឺដោយឡែកនៅក្នុងគោលសារសិក្ខាណាទេណាហើយបរិស័ទទូទៅក៏បានជាបទពិចារណានៅត្រង់ហ្នឹងសូមឲ្យយើងនឹងជាអ្នកស្មោះត្រង់ជាមួយព្រះសាស្តាគឺអរតនីប្រអោបរបស់ព្រះសាស្តាសូមឲ្យយើងនឹងជាអ្នកស្មោះត្រង់ជាមួយនឹងពុទ្ធរៈដែលយើងជាថេរវាទណាស្មោះត្រង់ជាមួយព្រះសាស្តាអរតនីប្រអោបរបស់ព្រះសាស្តាគឺបាលីនៃពុទ្ធវចនៈប្រពុទ្ធដីកាណាស្មោះត្រង់ជាមួយនឹងពុទ្ធរៈដែលជាថេរវាទនេះគឺអរតនីអថកថាហ្នឹងឯងពុទ្ធរៈហ្នឹងថេរវាទហ្នឹងពុទ្ធរៈហ្នឹងគឺព្រះមហាកាសបៈព្រះឧបលិកព្រះអនន្តជាដើមទៀតណាដែលពុទ្ធរៈ500អង្គបឋមសង្គាយនីនេះមើលទៅយើងស្មោះត្រង់ជាមួយព្រះសាស្តាស្មោះត្រង់ជាមួយពុទ្ធរៈអត់មើលទៅទៀតណាហើយត្រង់នេះដឹងបានទេណាយើងដឹងខ្លួនយើងហើយបន្តមកទៀតអរខៈទេវតាដឹងទៀតហើយអរខៈទេវតាបន្លឺតែមួយម៉ាត់ទៅដល់អាកាសសថទេវតាណាចាក់តុមហារាជការតាវតੰងយាមាតោះសិតទៅធ្លាយដល់ព្រមលោក16ជាន់គេដឹងខ្ទេចគ្មានសល់ទេទៀតទៅបីអ្នកដតីមិនដឹងដែរយើងដឹងទេវតាដឹងបានទាំងអស់ទៀតហើយរឿងទាំងអស់នេះគង់តែនឹងដឹងទេទៀតហើយរឿងមួយទៀតគឺអពតមួយទៀតអ្នកដែលស្ដាប់ណាអ្នកដែលស្ដាប់ពាក្យយើងដែលតាមការយល់ឃើញសេចក្តីត្រេះរិះសេចក្តីគិតរបស់យើងហ្នឹងត្រូវទៀតស្ដាប់ទៅដំបូងទៅត្រូវដល់ថ្ងៃក្រោយទៅគាត់ងាកមកប្រពន្ធិកាវិញហ្នឹងយើងចាប់ហើយទៀតព្រោះពាក្យយើងមិនមែននាំមកនៅអរិយមគ្គទេមិនមែននាំមកនៅសមាធិទេណាប៉ុន្តែបើសិនជាពាក្យរបស់យើងហ្នឹងត្រូវជាអត្តនោមតិហ្នឹងត្រូវ
តាមអថាកថាអថាកថានឹងស្ទៀងទៅជាមួយសតានុឡោមសតានុឡោមស្ទៀងទៅជាមួយសតៈទៀតដែលជាប្រពុទ្ធិកាត្រូវទៀតអានឹងនាំមកនៅសមាទិដ្ឋិដូច្នោះឲ្យឃើញត្រង់នឹងជាភ័យទៀតណាយកសំដែងធរយូយូយូទៅអស់បោសត្វលេងទៀតគឺបើយើងពោលពាក្យខ្លួនយើងជាអសធម្មអសធាទៀតយូយូទៅអស់លេងចឹងទៅហើយយើងមើលមើលពោលពាក្យព្រះសម្មាសម្ពុទ្ធទៀតណារដ្ឋនីព្រះអស់ព្រះសម្មាសម្ពុទ្ធមកដោយព្រះអង្គលីមៀលចឹងហ្នឹងទៀតអ្នកណាឃើញគោគេខ្លាចអ្នកណាឃើញគោគេស្អប់ប៉ុន្តែដល់ពេលណាលោកជាអ្នកផ្សាយធរទៀតណាពោលពាក្យព្រះអង្គទៅឃើញហើយដូច្នោះហើយនៅត្រង់នេះមិនបាច់ខ្លាចទេអ្នកដែលមានអតីតៈអ្នកដែលមានអតីតៈមកចលើសបើយ៉ាងណាយ៉ាងណាទៀតណាមកឆាប់ដើមពោលផ្សាយបីដកហ្នឹងអថាកថាទៅទៀតណានឹងបាននៅញាតនោះដល់ច្រើនយ៉ាងក្រៃលែងព្រោះយើងធ្វើឲ្យគេនឹងការសភាក្នុងប្រកណត្រ័យទេណាហើយយើងណែនាំគេឲ្យបានសភាក្នុងប្រកណត្រ័យនេះអតីតៈយើងគេអត់មើលទេអតីតៈយ៉ាងណាយ៉ាងណាទៅគេអត់មើលទេតែយើងណែនាំឲ្យបានណែនាំបុគ្គលណាដែលឲ្យជ្រះថ្លាក្នុងប្រកណត្រ័យនេះទេណាបុគ្គលហ្នឹងគេតាមរមុខចុះបើយើងពោលយូរយូរទៅតាមកម្រិតយើងគេអសភាអស់ទៅចាក់ចេញពីពុទ្ធសាសនាទៀតចាក់ចាក់ចេញពីយើងហ្នឹងមុនទៀតអីកុំខ្លាចណាត្រង់ហ្នឹងទេណាទីថាខ្ញុំពីមុនមកចូលតាមកំណត់ខ្ញុំហ្នឹងបរិស័ទសម្បូរហើយខ្ញុំមិនចាំបាច់ខ្លាចបដូរអីទេអត់ទេចាក់ចេញម្ដងមួយម្ដងមួយម្ដងមួយឲ្យតែប្រពុតិការនឹងអថាកថានឹងរីកផ្សាយទៅដល់បុគ្គលទៅគេនឹងចេះពិចារណាដូច្នោះអាចត្រឡប់បានទេណាអ្នកផ្សាយធម៌ទាំងឡាយដែលជ្រុលខ្លួនទៅហើយអាចត្រឡប់បានទៀតត្រឡប់មកប្រពុតិការនឹងអថាកថាវិញប្រាប់ថាពីមុនខ្ញុំអត់បានចូលកពុតិកានឹងអថាកថាទេសំទោសហើយអស់លោកទាំងឡាយខ្ញុំមានការព្រៀងព្រាត់ទៀតឥឡូវនេះខ្ញុំត្រូវត្រឡប់មកអញ្ចឹងវិញហើយសូមទទួលយកការព្រៀនបដៅអំពីព្រះសាស្តានិងអំពីប្រថេរៈដែលយើងរាប់អាននៅថេរវាទនេះទៀតណាប៉ុណ្ណឹងមកបានមកតែអញ្ចឹងទៀតនេះគ្រាន់តែជាគំនិតមួយដែលឡែកនៅក្នុងគ្រួសារស្ថាបឋានទេទៀតណាបរិស័ទក៏បានការពិចារណាមិនមែនថាចូលទៅយ៉ាងណាក៏មិនដែរទៀតអ្នកដែលឡាយពោចង់សង្កត់ទៅក្នុងគ្រួសារសព្ទានគឺយើងនឹងដើរតាមផ្លូវហ្នឹងអញ្ចឹងទៀតណាបាទអញ្ចឹងនៅក្នុងនេះក៏សូមអរវាពីសំណាក់លោកគ្រូបន្ថែមបន្តិចទៀតឲ្យឡាយនៅក្នុងគ្រួសារសព្ទានគួរប្រតិបត្តិយ៉ាងណាអញ្ចឹងលោកគ្រូបាទសូមគ្រប់ជើងទៀតបាទសាធុបាទសូមត្រេកអររីករាយជ្រះថ្លាទៀតណាយើងរំលឹកហើយរំលឹកទៀតហេតុអីបានជាចំណាយខាងដើមនឹងយើងត្រូវប្រកបហេតុនឹងឲ្យត្រូវពីព្រោះសទ្ធាដែលកើតឡើងនេះគឺមានអាហារមិនមែនមិនមានអាហារទេគឺសទ្ធម្មសវនៈជាអាហាររបស់សទ្ធាហើយសទ្ធម្មសវនៈនឹងគឺជាពាក្យប្រៀនប្រដៅជាធម៌ដែលព្រះសាស្តាព្រះសម្មាសម្ពុទ្ធសម្ដែងហើយប្រកាសទុកហើយដោយប្របីឃើញទេជាធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងហើយប្រកាសទុកហើយដោយប្របីណាពីរបស់ព្រះសាស្តានោះឯងដែលនាំមកនៅអរិយមគ្គអរិយមគ្គហ្នឹងគឺមានសម្មាទិដ្ឋិហ្នឹងតែក្ដីយល់ត្រូវជាធម្មជាតិដល់មុននេះឯងទៀតបានព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងណាពួកអ្នកត្រូវធ្វើនៅសេចក្តីភោផង់ហើយអ្នកត្រូវញ៉ាំងចិត្ត
ឲ្យកើតឡើងយ៉ាងនេះថាជនទាំងឡាយដតីនឹងប្រកាន់តាមសេចក្តីយល់ឃើញរបស់ខ្លួនជាអ្នកប្រកាន់មាំជាអ្នកដែលគេឲ្យលះបង់លទ្ធិបានដោយក្រក្នុងវត្ថុណាពួកយើងនឹងមិនប្រកាន់តាមសេចក្តីយល់ឃើញរបស់ខ្លួនជាអ្នកមិនប្រកាន់មាំជាអ្នកដែលគេឲ្យលះលទ្ធិបានដោយងាយក្នុងវត្ថុនោះណាដូច្នេះយើងមើលត្រង់នេះឯងដែលយើងត្រូវវិលត្រឡប់មករកការណែនាំរបស់ព្រះដ៏មានឫទ្ធិនឹងហើយបើសិនជាយើងនាំអត់នាំចេញជំនះរបស់ព្រះសាស្តានឹងមកត្រូវហើយនឹងជាព្រះពុទ្ធវចនៈដែលបានចូលមកកាន់ហតយៈនឹងហើយទោះបីមិនបានសម្រេចមគ្គផលនៅក្នុងជាតិនេះក៏ដោយគង់បានជាវាវិស្នាដោយព្រះអង្គទៅសម្ដែងព្រះធម៌នៅចក្រវាលដតីចឹងណាមនុស្សនៅចក្រវាលដតីហ្នឹងមិនដឹងព្រះអង្គថាជាព្រះសាស្តាព្រះសម្មាសម្ពុទ្ធទេតែបានស្ដាប់ពាក្យរបស់ព្រះអង្គហ្នឹងហើយនៅតែមិនដឹងថាអ្នកដែលបាត់ទៅហើយនេះជាណាទេតែបានស្ដាប់ពាក្យហ្នឹងក៏គង់បានជាវាសនាដើម្បីការរួចផុតចាកទុកដែរទៀតហើយបើថាបានស្ដាប់ធម៌របស់ព្រះអង្គពាក្យរបស់ព្រះសាស្តាពាក្យរបស់ព្រះសម្មាសម្ពុទ្ធបុគ្គលដែលបានស្ដាប់នៅពាក្យរបស់ព្រះសម្មាសម្ពុទ្ធជាពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះវិជិត្រមារហ្នឹងមិនទៅកាន់ទុគតិអស់សែនកັບទៅបើពាក្យយើងវិញមិនទៅថាអញ្ចឹងបានថាសំណោះនេះឲ្យអ្នកដែលស្ដាប់ហ្នឹងបានស្ដាប់នៅពាក្យប្រៀនប្រដៅរបស់ព្រះវិជិត្រមារដែលរាប់បញ្ចូលនៅក្នុងពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលរាប់បញ្ចូលក្នុងពាក្យប្រៀនប្រដៅណាត្រូវពាក្យហ្នឹងណារាប់ចូលនៅក្នុងពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធជាព្រះវិចិត្រមារទាំងពួងហ្នឹងណាគឺមិនទៅកាន់ទុគតិអស់សែនកັບហើយមួយកັບយូរណាស់ហើយសែនកັບមើលពុទ្ធបរិស័ទចង់ស្ដាប់ពាក្យបើឮឲ្យពាក្យនេះជាប្រពុទ្ធដីកានៅក្នុងមហាបរិនិព្វានអសូរតាមចាំមកចាណាហ្នឹងហើយហើយយើងមើចង់បាក់ស្ដាប់ពាក្យនេះណាទៀតហើយអ្នកដែលយើងនាំទៅហ្នឹងសំណោះអ្នកហ្នឹងអត់ទៅមកថាអីអ្នកហ្នឹងបានស្ដាប់ពាក្យរបស់ព្រះអង្គមួយព្រះអស់ហើយមិនទៅកាន់ទុគតិអស់សែនកាហើយបើយើងអត់បានឲ្យគាត់បានស្ដាប់ត្រង់ហ្នឹងឯងដូចយើងនេះធ្វើអន្តរាយណាធ្វើអន្តរាយសុគតិរបស់បុគ្គលម្នាក់ហ្នឹងអស់មួយសែនមហាកាត់ព្រោះគាត់ដែលគាត់បានអត្តភាពជាមនុស្សបានដោយក្រហើយគាត់ចូលមកកាន់ធម្មវិន័យដល់នៅពុទ្ធវធប្រសងជាទីពឹងទីរលឹកហើយយើងអត់បាននាំពាក្យរបស់ព្រះសាស្តាមកឲ្យគាត់ហ្នឹងដូចយើងធ្វើឲ្យអន្តរាយសុគតិរបស់គាត់ណាអស់មួយសែនកັບខាតនោះខាតមែនតើទេណាខាតមកតលឹងពីរតលឹងសឹងរត់ទៅចងកអីទេណាហាបាត់4 10តលឹងអីលោកមាសអីគេប្រឡំបាត់អីហ្នឹងសឹងថាយំ3ខែងន់ឈប់យំផងចុះនេះទៅរំតែខាតសុគតិអស់មួយសែនកັບហ្នឹងមិនអីទេនឹងទៅសងយើងកាលបានរួចទេណាមិនមែនរួចខ្លួនទេណាទេណាយើងធ្វើឲ្យអន្តរាយដល់សុគតិរបស់គេរហូតដល់1 400000មហាកັບ
ហើយរោសីងកាលបានសងគេរួចសុគតិហ៎មិនមីហ៎ណាមានមនុស្សមានទេវមានទេវតានឹងសងគេមិនហ៎ម្ងោដីឡាស់លក់អីទេណាកាន់សុគតិអស់មួយសែនកាប់ហើយដល់អត់បានវាត្រូវអន្តរាយចានឹងគិតថាអត្តភាពជាមនុស្សមិនមែនយើងបានដោយងាយទេឃើញទេអត្តភាពជាមនុស្សមិនមែនអាត្មាញបានដោយងាយទេមិត្តសាព្រមអាចារ័យទាំងឡាយមហាជនទាំងឡាយដែលកើតបាននៅអត្តភាពជាមនុស្សនេះក៏គេមិនមែនបានដោយងាយទេចឹងហើយអ្នកអើយមានពេលតលេអត់ណាស្ដាប់ពុទ្ធវចនៈមួយព្រះគាថាទៅណាបបួលគេបានស្ដាប់មកគាថាទៅស្មើនឹងឲ្យគេបាននៅសុគតិអស់មួយសែនកាប់ដល់ពេលស្ដាប់បោះពាក្យយើងស្មើនឹងគេបាត់សុគតិអស់មួយសែនមហាកាប់នឹងឲ្យប្រឹងសងគេទៅយើងណានឹងទៅរកខ្ចីលុយណាសងឯទេណាមួយសែនកាប់មិនតិចទេមួយកាប់ទេណានឹងអញ្ចឹងពេលវេលា